ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណ You're listening to Radio Free Asia. The following program is in Khmer.នេះជាកម្មវិធីផ្សាយ Vuthu Azizi Saray នេះជាកម្មវិធីផ្សាយរបស់ Vuthu Azizi Saray ជាភាសាខ្មែរ Vuthu Azizi Saray សូមស្វាគមន៍លោកអ្នកនាងទាំងអស់ពីរដ្ឋធានី Washington នៃសហរដ្ឋអាមេរិកបាទពីរដ្ឋធានី Washington ខ្ញុំបាទវ៉ែនសុមេតសូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីចា៎នេះខ្ញុំសុកជីវីក៏សូមជម្រាបសួរលោកអ្នកនាងកញ្ញាទាំងអស់ជាទីមេត្រីយើងខ្ញុំសូមជូនការផ្សាយសម្រាប់ថ្ងៃសៅរ៍15រោចខែទុតិយាសាទឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ដែលត្រូវនៅថ្ងៃទី11ខែសីហាគ្រិស្តសករាជ2018ចាស់ជាដំបូងនេះសូមអញ្ជើញលោកអ្នកនាងស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលមានមេត្តាដូចតទៅអ្នកជំនាញកិច្ចការអន្តរជាតិលើកឡើងថារបបថ្មីលោកហ៊ុនសែនមិនអាចរស់បានដោយគ្មានជំនួយពីប្រទេសសេរីកោជបលើកឡើងការផាកពិន័យពលរដ្ឋខេត្តកំពត5នាក់តាក់ទងយុទ្ធនាការម្រាមដៃស្អាតគណៈបកមួយចំនួនក្រុងរាយការទៅអន្តរជាតិពីការបោះឆ្នោតដែលមិនត្រឹមត្រូវកម្មកររោងចក្រជូលីអផារ៉េលនាំគ្នាបិទផ្លូវជាថ្មីក្រោយពុំឃើញមានដំណោះស្រាយរួមនឹងព័ត៌មានមួយចំនួនទៀតចាស់ជាបន្តទៅទៀតនេះនាងខ្ញុំសុកជីវីសូមជូនព័ត៌មានពិស្ដាអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកឃ្លាំមើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតក្លែងក្លាយនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនោះចលនទីនសការីយ៉ារាយការណ៍ព័ត៌មាននេះអ្នកជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងដំណាក់ដំណងអន្តរជាតិអះអាងថាកម្ពុជាមិនអាចអភិវឌ្ឍដោយគ្មានជំនួយនិងកម្ចីពីបរទេសបានឡើយលោកអែមសវណ្ណរាមានប្រសាសន៍ថាបើសិនជារបបលហ៊ុនសែនមិនកែប្រែស្ថានភាពនិងវិលមកគោរពគោលការណ៍ប្រជាធិបតេយ្យទេនោះប្រទេសកម្ពុជានឹងក្លាយទៅជាប្រទេសឯកោនិងហុំព័ទ្ធសេដ្ឋកិច្ចពីសហគមន៍អន្តរជាតិមិនខុសពីប្រទេសផ្ដាច់ការមួយចំនួនដែលអាមេរិកដាក់ទណ្ឌកម្មនោះឡើយយើងចូលមកចាំងបច្ចុប្បន្នភាពគឺកម្ពុជាខ្វះថវិកាក្នុងការដំណើរការរដ្ឋាភិបាលប្រចាំឆ្នាំខ្ទង់1000លានដុល្លារហើយដំណើរការនេះបានដោយសារតែមានប្រាក់កម្ចីពីក្រមបណ្ដាប្រទេសក្រមពីគ្រូយោបល់យើងហៅ CG តាមស្មារតីកិច្ចព្រមព្រៀងទៅក្នុងប៉ារីសដែលបន្តខ្ចីឲ្យបណ្ដាប្រទេសទាំងអស់នោះគឺជាតែជាច្រើនពីសហគមន៍អឺរ៉ុបហើយនិងសហរដ្ឋអាមេរិកជប៉ុនជាដើមក៏ប៉ុន្តែប្រសិនបើគេបិទទីផ្សាររបស់អាមេរិកឬក៏អឺរ៉ុបគឺកម្ពុជាលែងខ្វះឬក៏ត្រូវការត្រឹមប៉ុនលៀនអាចខ្វះច្រើនជាង1000លៀនដុល្លារបាទមកទោះបីជាមកទល់ពេលនេះមានរដ្ឋាភិបាលចំនួន6ប្រទេសដែលប្រកាន់របបកុម្មុយនីសឬជាក្រុមមេដឹកនាំមានចរិតបែបផ្ដាច់ការនិយមរួមមានរុស្ស៊ីចិនវៀតណាមឡាវហ្វីលីពីននិងថៃបានប្រកាសគាំទ្រការបោះឆ្នោតដ៏ចម្រូងចម្រាសនេះយ៉ាងណាក្ដីក៏ប្រទេសប្រជាធិបតេយ្យដែលមានសេដ្ឋកិច្ចរឹងមាំដូចជាសហរដ្ឋអាមេរិកសហគមន៍អឺរ៉ុបអូស្ត្រាលីជប៉ុនជាដើមខកចិត្តនឹងមិនទទួលស្គាល់ការបោះឆ្នោតបែបនេះឡើយប្រទេសលោកសេរីទាំងនេះកំពុងពិចារណាដាក់វិធានការបន្ថែមទៀតរួមមានវិធានការតនកម្មផងដើម្បីឆ្លើយតបទៅនឹងការបំផ្លាញលទ្ធិប្រជាធិបតេយ្យដោយសារប្រទេសទាំងនោះចាត់ទុកថារបបក្រុងភ្នំពេញបានរៀបចំការបោះឆ្នោតមិនសេរីមិនត្រឹមត្រូវនិងមិនយុត្តិធម៌រាជឯកសារភាពអឺរ៉ុបដែលមានសមាជិក28ប្រទេសវិញធ្លាប់បានព្រមានលហ៊ុនសានជាច្រើនសាររួមទាំងក្រោយបំពេញបេសកកម្មស្វែងរកការពិតរយៈពេលមួយសប្តាហ៍នៅកម្ពុជាកាលពីដើមខែមិថុនាថានឹងចាត់វិធានការលើរបបនេះសហភាពអឺរ៉ុបរំលឹករបបលហ៊ុនសែនថាជំរើសចុងក្រោយគឺគ្មានអ្វីក្រៅពីពិចារណាដាក់ទណ្ឌកម្មរួមមានការដកអនុគ្រោះពន្ធផ្នែកនាំចិញ្ចឹមសម្ភារបំពាក់នោះទេប្រសិនបើរបបលហ៊ុនសែនមិនព្រមស្ដារលទ្ធិប្រជាធិបតេយ្យឡើងវិញទេនោះរីឯសហរដ្ឋអាមេរិកវិញក៏បានដាក់ទណ្ឌកម្មទៅលើមន្ត្រីរបបលហ៊ុនសែនជាបណ្ដាបណ្ដាហើយដែរថែមទាំងប្រកាសបង្កកទ្រព្យសម្បត្តិនិងមិនអោយមន្ត្រីទាំងនោះជន់ទឹកដីអាមេរិកទៀតផងឆ្លើយតបទៅនឹងបញ្ហានេះលោកហ៊ុនសែនធ្លាប់បានប្រកាសនៅមុនពេលបោះឆ្នោតថាលោកមិនខ្លាចការដាក់ទណ្ឌកម្មសេដ្ឋកិច្ចអ្វីឡើយលោកអះអាងថារបបរបស់លោកអាចដឹកនាំប្រទេសដោយខ្លួនឯងបានអ្នកខ្លះសង្ឃឹមទៅលើការបង្កកទ្រព្យសម្បត្តិរបស់មេដឹកនាំកម្ពុជានៅក្រៅប្រទេស
សូមជ័យគឺទៅខ្ញុំរុញហើយណែគឺទៅដើម្បីរកឲ្យឃើញថាមេដឹកនាំកម្ពុជាណាខ្លះមានលុយនៅក្រៅប្រទេសរឹបរឹបខ្ញុំរុញហើយណែរឹបរឹបទៅវាមិនបានប៉ះដល់ប៉ះក្បាលហ៊ុនសែនទេកុំឆ្ងល់ទោះបីជាយ៉ាងនេះក្តីរបបនេះហាក់ប្រយ័ត្នប្រយែងមិនហ៊ានមកបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មបែបនេះឲ្យឆាប់ឆាប់ដូចមុនទៀតឡើយអ្នកជំនាញខាងកិច្ចការទំនាក់ទំនងការទូតនិងគោលនយោបាយការបរទេសលោកសាស្ត្រាចារ្យបណ្ឌិតអ៊ីសផលលោករងចាំមើលដែរថាតើលោកហ៊ុនសែនហ៊ានមកបួលអន្តរជាតិឲ្យប្រញាប់ដាក់ទណ្ឌកម្មលើរបបលោកទៀតដែរឬយ៉ាងណាបើសិនជាលោកហ៊ុនសែនហ៊ានមកបួលអន្តរជាតិឲ្យដាក់ទណ្ឌកម្មឲ្យបានឆាប់នោះមានន័យថាលោកហ៊ុនសែនមិនជឿថាអន្តរជាតិហ៊ានដាក់ទណ្ឌកម្មរបបលោកនោះឡើយវិនិយោគិនដែលកំពុងបោះទុនវិនិយោគនៅកម្ពុជាបច្ចុប្បន្នច្រើនជាងគេនោះគឺចិនក្រៅពីនេះទៀតរបបក្រុងប៉េកាំងក៏ជាខ្នងបង្អែកដ៏សំខាន់របស់លោកហ៊ុនសែនដែរក៏ប៉ុន្តែនាយកប្រតិបត្តិអង្គការ Conference លកុលបញ្ញាមានប្រសាសន៍ថានៅពេលសហគមន៍អន្តរជាតិដាក់ទណ្ឌកម្មសេដ្ឋកិច្ចលើរបបលោកហ៊ុនសែនហើយនោះគឺអ្នកជំនួញរបស់ចិនកំពុងវិនិយោគនៅកម្ពុជាក៏នឹងអាចដកខ្លួនចេញពីកម្ពុជាវិញដែរចិនជួយអញ្ចឹងទៅដើម្បីជួយឧត្តមគតិខាងត្រយូងវៃអត់ទេព្រោះវាមានបញ្ហាត្រង់ថាកាលណាមានវិបត្តិសេដ្ឋកិច្ចមានបញ្ហាសេដ្ឋកិច្ចគេមិនចំណេញគេនឹងដកអាវិនិយោគអស់ហ្នឹងព្រោះអ្នកដែលធ្វើកិច្ចការទាំងអស់ហ្នឹងគឺខាងមូលធននិយមទាំងអស់ហ្នឹងគឺគ្រាន់តែថាមូលធននិយមនៅចិនអីហ្នឹងវាមានតំណែងជាមួយរដ្ឋអញ្ចឹងទៅវាអាចមានអន្តរាគមន៍ពីរដ្ឋបានប៉ុន្តែមិនប្រកាសថាតការខាតរបស់គេទេអញ្ចឹងហានិភ័យខ្ពស់ណាស់នៅពេលណាដែលយើងអត់មានគេហៅថា credibility ឬក៏ការជឿទុកចិត្តនៅរឿងបញ្ហាសេដ្ឋកិច្ចនេះគឺថាអាចមានបញ្ហាប្រឈមហើយការប្រឈមនេះពិបាកនឹងប៉ាន់ប្រមាណមើលណាតើវាកម្រិតធំប៉ុណ្ណាតែនេះជាបញ្ហាអាចផុតប៉ះពាល់ខ្លាំងណាព្រោះយើងគួរពិនិត្យមើលដែរណាដូចនៅប្រទេសវេនេស៊ុយអេឡាអញ្ចឹងទោះបីមានធនធានធម្មជាតិត្រទ្រង់ប្រទេសប៉ុន្តែចុងក្រោយនៅត្រទ្រង់មិនឈ្នះដែរដោយសារការដែលហ៊ុមព័ទ្ធសេដ្ឋកិច្ចនេះឯងក្រុមនៃវិភាគលើកឡើងថារបបលហ៊ុនសែននឹងរងវិបត្តិកាន់តែធ្ងន់ធ្ងរថែមទៀតក្រោយពីបង្កើតរដ្ឋាភិបាលថ្មីព្រោះថាក្រមការដឹកនាំរបស់លហ៊ុនសែនប្រមាណ30ឆ្នាំមកនេះពឹងផ្អែកសំខាន់លើជំនួយនិងកម្ចីរបស់បរទេសរបបក្រុងភ្នំពេញត្រូវការជំនួយពីបរទេសប្រមាណជា 1,000 លានដុល្លារសហរដ្ឋអាមេរិកដើម្បីដាក់បន្ថែមលើកញ្ចប់ថវិកាជាតិក្នុងការអភិវឌ្ឍប្រទេសក្រៅពីនេះទៀតវិបត្តិសង្គមចលនាងើបបោប្រឆាំងនឹងរបបលហ៊ុនសែនក៏នឹងអាចងើបឈរឡើងដែរដោយនៃវិភាគលើកជាឧទាហរណ៍ជាក់ស្ដែងរបបយោធានៅប្រទេសភូមាដែលជំរុញឲ្យមេដឹកនាំផ្ដាច់ការភូមាត្រូវផ្លាស់ប្ដូររបបនយោបាយវិញនៅនីតិចុងក្រោយដោយសារតែការហ៊ុមព័ទ្ធសេដ្ឋកិច្ចចំទឹះនិងការភ័យព្រួយពីចលនាងើបបោឡើងហើយរៀបចំឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវតាមគោលការណ៍ប្រជាធិបតេយ្យឡើងវិញខ្ញុំទីនសាការីយ៉ាអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចាលោករនាងជាទីមេត្រីសហគមន៍ខ្មែរនៅអាមេរិកក្រុងធ្វើបាតុកម្មប្រឆាំងវត្តមានលោកហ៊ុនសែនដែលអះអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនាពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហាកម្ពុជាចាលោកតាំងសារដារាយការណ៍អំពីរឿងនេះប្រធានចលនាយុវជនគណៈបកសង្គ្រោះជាតិលោកហ៊ីងសុកសានដែលបាននិរទេសខ្លួនពីកម្ពុជានិងកំពុងរស់នៅសហរដ្ឋអាមេរិកអះអាងថាលោកក៏ដូចជាអ្នកគាំទ្រគណៈបកសង្គ្រោះជាតិនៅសហរដ្ឋអាមេរិកផ្សេងៗទៀតគឺបានត្រៀមខ្លួនរួចជាស្រេចហើយដើម្បីធ្វើបាតកម្មប្រឆាំងលោកហ៊ុនសែននៅលើទឹកដីនេះលោកបន្តទៀតថាបាតកម្មនោះគឺក្រុមបាតកោស្រ័យទៀមទាននិងលើកបដានៅពីមុខទីស្នាក់ការកណ្ដាលរបស់អង្គការសហប្រជាជាតិនៅបូរីញូវយ៉កតែម្ដងគោលចម្បងគឺយើងមួយប្រឆាំងវត្តមានគាត់ពួកយើងបដិសេធការបោះឆ្នោតខ្លាំងខ្លាយហើយអញ្ចឹងនាយករដ្ឋមន្ត្រីឬក៏រដ្ឋាភិបាលដែលកើតចេញមកពីការបោះឆ្នោតខ្លាំងខ្លាយហ្នឹងក៏យើងអត់ទទួលស្គាល់ដែរដូច្នេះអានឹងទី1ទី2គឺយើងចង់ប្រាប់ទៅសហគមន៍អន្តរជាតិរូបភាពជារូបភាពឲ្យឃើញថាគុំទទួលស្គាល់រដ្ឋាភិបាលហ៊ុនសែនមន្ត្រីជាន់ខ្ពស់របស់គណៈបកសង្គ្រោះជាតិរូបនេះអះអាងទៀតថាក្រៅពីការធ្វើបាតកម្មក្រុមបាតកោក៏នឹងយកញត្តិទៅដាក់នៅអង្គការសហប្រជាជាតិដើម្បីស្នើឲ្យអង្គការសហប្រជាជាតិគុំទទួលស្គាល់របបក្រុងភ្នំពេញដែលកើតឡើងក្រោយការបោះឆ្នោតខ្លាំងខ្លាយកាលពីថ្ងៃទី29ខែកក្កដាចំណែកពលរដ្ឋខ្មែររស់នៅសហរដ្ឋអាមេរិកម្នាក់ទៀតលោកវីហេងឲ្យអាស៊ីសេរីដឹងថាលោកនឹងឆ្លៀតពេលចូលរួមធ្វើបាតកម្មនោះដែរបរិះវ័យចំណាស់រូបនេះយល់ឃើញថាបាតកម្មនេះគឺជាសារមួយប្រាប់ទៅដល់របបលោកហ៊ុនសែនថាពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកមិនទទួលស្គាល់ថាលោកហ៊ុនសែនជាអ្នកដឹកនាំស្របច្បាប់របស់កម្ពុជានោះទេការធ្វើបាតកម្មប្រឆាំងហ៊ុនសែននេះផ្ដាច់ការកម្ពុជានឹងនៅអង្គការសហប្រជាជាតិបើខ្ញុំមានលទ្ធភាពខ្ញុំនឹងទៅទាំងទោះបីខ្ញុំមានចំណាស់ចាស់វ័យណាស់ហើយនឹងក៏ដោយព្រោះខ្ញុំអ្នក
ស្រឡាញ់ប្រទេសជាតិខ្ញុំមិនដែលឃើញប្រទេសខ្ញុំមានអ្នកដឹកនាំអាក្រក់អស់ថ្នាក់នឹងទេក្មួយកាលពីដើមខែសីហាលោកហ៊ុនសែនបានជំរុញទៅក្រមអ្នកច្បាប់នៃរបបរបស់លោកឲ្យប្រញាប់បង្ការរដ្ឋាភិបាលថ្មីឲ្យបាននៅដើមខែកញ្ញាខាងមុខព្រោះលោកអះអាងថាលោកត្រូវបានអញ្ជើញទៅចូលរួមក្នុងកិច្ចប្រជុំសំខាន់មួយចំនួននៅទ្វីបអឺរ៉ុបហើយនៅថ្ងៃទី25ខែកញ្ញាខាងមុខលោកនឹងទៅចូលរួមកិច្ចប្រជុំនៃមហាសន្និបាតរបស់អង្គការសហប្រជាជាតិនៅបរិយាញូវយ៉កសហរដ្ឋអាមេរិកថែមទៀតលោកហ៊ុនសែនថែមទាំងនិយាយឌឺដងទៅឲ្យពលរដ្ឋខ្មែរនៅបណ្ដាប្រទេសទាំងនោះឲ្យត្រៀមធ្វើបាតកម្មប្រឆាំងនឹងរូបលោកថែមទៀតផងខ្ញុំនឹងទៅអង្គការសហប្រជាជាតិឲ្យអ្នកឯងមើលអ្នកខ្លះថាបន្តិចទៀតគេនឹងចាប់ហ៊ុនសែនដោយតុលាការអង្គការតកម្មអន្តរជាតិខ្ញុំនឹងទៅអឺរ៉ុបក្បែរកន្លែងតុលាការអន្តរជាតិឲ្យចាប់ខ្ញុំទៅបរោះហើយខ្ញុំនឹងទៅអាមេរិកខ្ញុំនឹងទៅអង្គការសហប្រជាជាតិគឺជាទីកន្លែងទោះបីណៃហាមឃាត់យ៉ាងម៉េចក៏ជាទីកន្លែងដែលគេត្រូវទៅខ្ញុំទៅអង្គការសហប្រជាជាតិហើយត្រៀមទៅបាតកម្មបាតកោយឲ្យត្រៀមទៅធ្វើទៅតាក់ទងទៅនឹងការប្រមាននៃការធ្វើបាតកម្មរបស់ពលរដ្ឋខ្មែរនៅសហរដ្ឋអាមេរិកនាពេលខាងមុខនេះត្រូវបានអ្នកណែនាំពាក្យគណៈបកប្រជាជនកម្ពុជាឆ្លើយតបថាការទៀមទាណាមួយគឺជាសិទ្ធិសេរីភាពរបស់ពួកគេក្នុងការមិនពេញចិត្តអ្វីមួយប៉ុណ្ណោះប៉ុន្តែលោកទៀមទាឲ្យមានការគោរពច្បាប់របស់សហរដ្ឋអាមេរិកអ្នកនាំពាក្យរូបនេះអះអាងថាមានការតវ៉ាប្រឆាំងនឹងវត្តមានលោកហ៊ុនសែននិងមិនធ្វើឲ្យប៉ះពាល់ដល់កិត្តិយសរបស់លោកហ៊ុនសែននិងមុខមាត់របស់ក្រុងភ្នំពេញលើឆាកអន្តរជាតិនោះឡើយនឹងជារឿងធម្មតានៅសង្គមប្រជាធិបតេយ្យវាតែងតែមានការសម្ដែងមតិសម្លេងភាគតែងតែប្រឆាំងនឹងវាតែងតែមានហើយវាមិនបានមានការចាប់អារម្មណ៍អីគួរឲ្យចម្លែកទេបានប៉ុន្តែអ្នកវិភាគនយោបាយវ័យក្មេងលោកហងវិទូយល់ឃើញថាការធ្វើបាតកម្មនេះគឺមានឥទ្ធិពលដែលធ្វើឲ្យអន្តរជាតិឬសហរដ្ឋអាមេរិកកាន់តែចាប់អារម្មណ៍ពីស្ថានភាពនយោបាយនៅកម្ពុជាការតវ៉ាប្រឆាំងនេះវាមានឥទ្ធិពលប៉ុន្តែវាគ្មានប្រសិទ្ធភាពសម្រាប់រដ្ឋាភិបាលទេអញ្ចឹងបើសិនបើខាងអ្នកគ្រប់គ្រងនៃបាតុភូជាតិក៏ព្យាយាមធ្វើការបាតកម្មប្រឆាំងនឹងវត្តមានលោកហ៊ុនសែននៅសហរដ្ឋអាមេរិកវានឹងបានឆ្លុះបញ្ចាំងពីរឿងមួយដែលសំខាន់គឺធ្វើឲ្យសហរដ្ឋអាមេរិកក៏ដូចជាប្រទេសលោកខាងលិចហ្នឹងគេចាប់ផ្ដើមចាប់អារម្មណ៍រឿងខ្មែរយើងច្រើនជាងមុនអញ្ចឹងក្រោយព្រឹត្តិការណ៍បោះឆ្នោតដ៏ចម្រូងចម្រាសកាលពីថ្ងៃទី29ខែកក្កដាបណ្ដាប្រទេសនិយមប្រជាធិបតេយ្យនិងក្រុមប្រទេសប្រចាំលោករួមមានសហរដ្ឋអាមេរិកកាណាដាសហភាពអឺរ៉ុបអូស្ត្រាលីនូវែលសេឡង់បារាំងនិងចក្រភពអង់គ្លេសសុទ្ធតែបញ្ជាក់ចំហត្រង់ៗសម្ដែងការខកចិត្តនឹងលទ្ធផលបោះឆ្នោតនៅកម្ពុជាដោយចាត់ទុកថាការបោះឆ្នោតនោះមិនអាចជឿទុកចិត្តនិងមិនអាចទទួលយកបានឡើយព្រោះខ្វះការប្រកួតប្រជែងដោយស្មោះត្រង់និងត្រឹមត្រូវហើយមិនឆ្លុះបញ្ចាំងពីឆន្ទៈពិតប្រាកដរបស់រាជម្ចាស់ឆ្នោតរីឯសហរដ្ឋអាមេរិកក្រៅពីការសម្ដែងការខកចិត្តខ្លាំងបច្ចុប្បន្នក៏កំពុងពិចារណាអំពីជំហានបន្តបន្ទាប់តាមរយៈការពង្រីកបន្ថែមទៀតនៅបំរាមទិដ្ឋាការនិងការដាក់ទណ្ឌកម្មផ្សេងៗខ្ញុំតាំងសារ៉ាដាអាស៊ីសេរីពីរដ្ឋធានី Washington ចាលោកនាងជាទីមេត្រីតាក់ទងទៅនឹងបណ្ដឹងក្នុងដំណើរការបោះឆ្នោតវិញម្ដងគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពិន័យពលរដ្ឋ5នាក់រស់នៅខេត្តកំពតតកតោនឹងការធ្វើយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់មានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកើយិតឡាយសួងសារ៉ាន់និងម៉មសុធីក្នុងសេចក្តីប្រកាសព័ត៌មានរបស់កោជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពិន័យនេះកោជបរកមិនឃើញថាអ្នកទាំង5នាក់ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការម្រាមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេតាមពិតគឺម្ចាស់កណែនេះឈ្មោះនីវចម្រើនជាអ្នកបង្ហោះហើយមានចំទប់ទី2ឃុំបឹងទុកស្រុកទឹកឈូមកពីគណៈបកកណ្ដាលអំណាចគឺអ្នកស្រីមូលសុខុមអះអាងថាជាម្ចាស់កណែនេះឈ្មោះនោះការសម្រេចលើកលែងការផាកពិន័យអ្នកទាំង5នេះគឺក្រោយពេលដែលកោជបបានរងការរិះគន់ខ្លាំងពីក្រុមអ្នកច្បាប់និងសង្គមស៊ីវិលដោយសារប្រធានកោជបលោកស៊ីប៊ុនហុកកាលពីថ្ងៃទី8ខែសីហាបានសម្រេចចាប់ប្រកាន់អ្នកធ្វើយុទ្ធនាការម្រាមដៃស្អាតនៅឯខេត្តបាត់ដំបងចំនួន3រូបក្នុងចំណោម5រូបដោយផាកពិន័យជាប្រាក់10លានរៀលនិង5លានរៀលក្នុងលិខិតចុះថ្ងៃទី8ខែសីហាក្រុមប្រឹក្សាជំនុំជម្រះនៃកោជបបានសម្រេចផាកពិន័យនឹងជំនុំជម្រះពលរដ្ឋ5នាក់នៅក្នុងខេត្តបាត់ដំបងនោះគឺមិនបានយកមេត្រានៃច្បាប់ណាមួយមកសំអាងទេគឺសំអាងលើប្រវត្តិនៃការបោះឆ្នោតលោកស៊ីប៊ុនហុកអះអាងថាមូលហេតុដែលចាប់ប្រកាន់ដោយសារតែយុទ្ធនាការម្រាមដៃស្អាតបានជះឥទ្ធិពលដល់អ្នកចេញទៅបោះឆ្នោតធ្វើឲ្យសន្លឹកឆ្នោតមិនបានការមានរហូតដល់ទៅជាង 8% ប៉ុន្តែសង្គមស៊ីវិលនិងក្រុមអ្នកច្បាប់រិះគន់ការចាប់ប្រកាន់របស់កោជបថាបានអនុវត្តខុសទាំងនីតិវិធីនិងបំបិតសិទ្ធិសេរីភាពពលរដ្ឋខណៈដែលគ្មានច្បាប់ចែង
លោកនៅនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីសេរីពីរដ្ឋធានី Washington សហរដ្ឋអាមេរិកតើហេតុអ្វីបានជាក្រសួងទេសចរគ្រោងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមនោះសូមលោកនៅនាងរងចាំស្ដាប់សេចក្តីរាយការណ៍នេះពឹស្ដានៅក្រោយការផ្សាយព័ត៌មាននាពេលបន្តិចទៀតនេះបាទសូមអរគុណចលនានាងជាទីមេត្រីយើងមិនទាន់ទៅណាឆ្ងាយពីព័ត៌មានតកតងនឹងលទ្ធផលនៃការបោះឆ្នោតនៅឡើយទេគណៈបកផ្នែកឈប់ក្រប្រកាសមិនទទួលយកលទ្ធផលឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហគមន៍អឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះគឺជាភាសាលួងចិត្តអ្នកគ្រប់គ្រងគណៈបកកុំឲ្យមានការខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលវិញថាគណៈបកទាំងអស់មានសិទ្ធិសំដែងមតិចាន់លោកថនថារ៉ូរាយការណ៍ព័ត៌មាននេះអគ្គលេខាធិការគណៈបកផ្នែកជប់ក្រលោកស៊ិនវណ្ណរិទ្ធប្រាប់អាស៊ីសេរីតាមទូរស័ព្ទក្រោយសន្និសីទសារព័ត៌មាននៅថ្ងៃទី10សីហាថាការប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតនេះដោយសារគណៈបកសង្កេតឃើញថាដំណើរការបោះឆ្នោតឆ្នាំ2018ប្រព្រឹត្តទៅមិនស្របតាមគោលការណ៍ប្រជាធិបតេយ្យព្រោះមិនសេរីមិនត្រឹមត្រូវមិនយុត្តិធម៌គ្មានតម្លាភាពតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យលោកស៊ិនវណ្ណរិទ្ធឲ្យដឹងទៀតថាគណៈបកផ្នែកជប់ក្រសង្កេតឃើញថាដំណើរការបោះឆ្នោតគណៈបកកាន់អំណាចបានបំផុតបំភ័យបង្ខំអល់ពលរដ្ឋមន្ត្រីរាជការបោះឆ្នោតមិនស្របតាមឆន្ទៈពួកគេហើយមានការបំពងតួលេខអ្នកទៅបោះឆ្នោតដល់ទៅជាង 80% ពីប្រវត្តិបោះឆ្នោតនោះថា 40% ទៅ 50% ប៉ុណ្ណេះទេហើយបើយើងព្រៀងទៀតទៅនឹងចំនួនប្រវត្តិបោះឆ្នោតការទីឆ្នាំ2023គឺនៅបន្ទោខ្ញុំនឹងឈររហូតដល់4-6ឈ្មោះហើយលទ្ធផលនៃការវាយតម្លៃនៅទីនោះជាប្រវត្តិបោះឆ្នោតហើយបានតែជា 2%-9% ទេប៉ុន្តែនៅទីនេះជាប្រវត្តិគិតត្រឹមថ្ងៃទី10សីហាយ៉ាងហោចណាស់មានគណៈបកចំនួន3ក្នុងចំណោមគណៈបក20ដែលចូលរួមការបោះឆ្នោតបានប្រកាសមិនទទួលយកលទ្ធផលបោះឆ្នោតគណៈបកទាំង3នេះមានគណៈបករស្មីខេមរាគណៈបកផ្នែកអភិវឌ្ឍសេដ្ឋកិច្ចនិងគណៈបកផ្នែកជប់ក្រក្នុងចំណោមគណៈបកទាំង3នេះគណៈបកចំនួន2បានប្រកាសត្រៀមប្រមូលអ្នកគាំទ្រធ្វើបដកម្មប្រឆាំងលទ្ធផលបោះឆ្នោតស្របពេលដែលគណៈបកផ្នែកជប់ក្រមិនទាន់មានគម្រោងធ្វើបដកម្មទេប៉ុន្តែនឹងដាក់របាយការណ៍ស្ដីពីការបោះឆ្នោតដ៏ចម្រូងចម្រាសនេះជូនទៅសហគមន៍អឺរ៉ុបនិងសហគមន៍អន្តរជាតិចំណែកប្រធានគណៈបកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យលោកខឹមវាសនាបានរកឃើញភាពលំអៀងនឹងការលួចបន្លំសញ្ញាឆ្នោតថាមានទំហំធំលោកខឹមវាសនាសរសេរលើទំព័រ Facebook ដោយអះអាងថាត្រឹមតែ3ការិយាល័យនៅខេត្តសៀមរាបគឺការិយាល័យលេខ1100 1101និង1102សញ្ញាឆ្នោតរបស់គណៈបកកណ្ដាលអំណាចលេខ20ត្រូវបន្លំពន្លឺចំនួនដល់ទៅ243សំឡេងលោកខឹមវាសនាអះអាងបន្ថែមថាក្នុងទម្រង់1102នៃការិយាល័យលេខ1100គណៈបកប្រជាជនកម្ពុជាបាន116សំឡេងតែពេលចម្លងចូលទម្រង់1109តួលេខទៅជា202សំឡេងគឺបានបំពង86សំឡេងជាដើមក្រៅពីគណៈបកចំនួន3ដែលប្រកាសមិនទទួលស្គាល់លទ្ធផលបោះឆ្នោតក៏មានគណៈបកចំនួន4ទៀតបានប្រកាសទទួលស្គាល់ការបោះឆ្នោតឆ្នាំ2018ថាមានភាពសេរីត្រឹមត្រូវតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យសេរីភូបកគណៈបកដែលមិនបានអាសនៈប៉ុន្តែគ្រប់គ្រងថាការបោះឆ្នោតនេះត្រឹមត្រូវរួមមានគណៈបកសញ្ជាតិកម្ពុជាគណៈបកយុវជនកម្ពុជាគណៈបកធម្មាធិបតេយ្យនិងគណៈបកខ្មែរតែមួយអ្នកនាំពាក្យគណៈកម្មការជាតិរៀបចំការបោះឆ្នោតលោកហងពុទ្ធីអះអាងថាគោចោបធ្វើការងារត្រឹមត្រូវហើយមានការផ្ទៀងផ្ទាត់លទ្ធផលតាំងពីថ្នាក់ឃុំសង្កាត់មកចំណែកការលើកឡើងពីការមិនទទួលស្គាល់លទ្ធផលបោះឆ្នោតរបស់គណៈបកមួយចំនួនលោកហងពុទ្ធាយល់ថាគ្រាន់តែគណៈបកខ្លះធ្វើឡើងដើម្បីបញ្ជាបញ្ហាជាមួយអ្នកគ្រប់គ្រងតែប៉ុណ្ណោះព្រោះគណៈបកទាំងអស់បានចុះកិច្ចសន្យាទទួលយកលទ្ធផលបោះឆ្នោតជាមួយគោចោបរួចមកហើយកាន់ជាលាតតទៅណាអានឹងបានយើងយកជាគោលណាខ្លះគាត់នឹងជាប្រកាសជាជាសម្ដីដើម្បីជួយចិត្តអ្នកគ្រប់គ្រងរបស់ខ្ញុំវាអាចជារឿងមួយទៀតណាកន្លងយើងឃើញប្រព័ន្ធគឺយើងឯកសារគោលនៃលាតតហ្នឹងជារឿងគោលរបស់ប្រព័ន្ធបានយើងចាត់ទុកអញ្ចឹងទាំងទស្សនៈនឹងការគ្រប់គ្រងបន្តប្រទេសចំនួនដោយក៏សំខាន់នេះហើយយើងយកករណីនឹងយកមកពិចារណានេះទេប្រធានអង្គការតម្លាភាពកម្ពុជាលោកព្រៀបកលដែលធ្លាប់ដាក់សមាជិកឃ្លាំមើលដំណើរការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់កាលពីឆ្នាំ2017សង្កេតឃើញថាការបោះឆ្នោតឆ្នាំ2018មានភាពចម្រុងចម្រាសជាងឆ្នាំ2017
ลูกเปรียบกอลปัญโยธาตามกูการฉบับคณะปะแตงอ้อมีนสุดสมได้เมตเตบังฮันปีโกจมหัวรบคณะปะจำนายอาการดารุบายกาเตสหกุมันตรเจียดลูกเปรียบกอลโยธามีนประสิทธิเพียบกำรันอานุคือวิอาศัยเลือปฏิกรรมปีสถาบันแตงโลแต่เมียนเมตเตก็ยินเมียนการล้างปีกุศลปีไกลไกลกาบเช่นจำมือต่อติดพิธาหนึ่งยินจำนายวิวัฒน์บาตูจะมีปฏิกรรมปีคณะปะคลาแบบนักได้เนี่ยน้องเปียโกโจบอลูกห้องปุถีอ่อยดังท่าเนื้อไงตีดอกมวยใส่หาโกโจบอนั่งประกาศหลัดพอลมานอสอนหายโกโจบอตุระยะเปย์เจ็ดสปีมองอ่อยกรุบคณะปะนโยบายดังประสานมาพอระยะเปย์เจ็ดสปีมองเหมือนเมียงกาดังตีหนึ่งเต้จัดตุกเจลัดพอลพลอยกาขยมบาทอนทารุอาซีเซรีรอทินีวอชิงตันจากโลนันยังจิตติมิตรัยวัตชูอาซีสไรฟ์สายตามระยะโลกเทือกกาคล้ายหรือช็อตเวลตามกำหนดหนึ่งกำปูโดยต่อเตนีจากเปิดพรึกจากปีมองปรามกันละดำมองประมวยกันละตามระยะโลกเทือกกาคล้ายมวยเมินใบป้อนประมปีโดยสายสับกิโลเฮิร์ตสมาหนึ่งกำปูมาเพย์ปีใหม่หนึ่งมวยเมินปรามป้อนปีโดยจะสับปรามกิโลเฮิร์ตสมาหนึ่งกำปูมาเพย์ใหม่จะหายหนึ่งเปย์ยุบคือจากปีมองประมปีกันละดำมองประมใบกันละตามระยะโลกเทือกกาคล้ายประมบุญป้อนประมปีโดยกิโลเฮิร์ตสมาหนึ่งกำปูสามสมวยใหม่นึ่งมวยเมินปีป้อนมวยร้อยสายสับกิโลเฮิร์ตสมาหนึ่งกำปูมาเพย์ประมใหม่จะส้มออกกุลจะลดแรงจิตติเมตรัยเตะต้นหนึ่งกาต่อว่าระบบกรรมกรนึกนองวิสัยกัดเด็กเป็นดองกรรมกรกรรมการนี้เชียงปีรอยเนี่ยในรุ่งจะจุลีอัพเรกนองขั้นโปรแซนจีน้อมคณิบัตเพลจิตทำไมเตียนดำใบตีมเตี้ยเราดำนอสไรบนต่อปีปุกควัดน้อมคณิช้อหนึ่งเดชเยี่ยมในขมุกรุ่งจะรุ่งจำดำนอสไรจิตกันหลักหายหายได้ทราบแต่กายรุ่งจะจองก้อสำหรับขลุ่นหนึ่งเนี่ยกรุบกรองรุ่งจะบานน้อมคณิรถเจ้ารุ่งจะจำมันไรกระทรวงการเงี้ยสันยาธาหนึ่งโรคดมนอสไรเอาในทั้งไงซอกสัปดาห์กลายจำนายสหจิบจำนวนอัยมันตรัยกระทรวงการเงี้ยกรมพูดกระหอกกรรมกอต่อติดติดสมสตับสิใดใดการบอลโลกเชียดจำนานอัมปีเรื่องนี้กรรมกอรงจะจุลีตัวตู้อัยมันตรัยกระทรวงการเงี้ยปนเลื่อนการโรคดมนอสไรเอากรรมกออัยบานเลื่อนประกาศปิดทั้งไงติดดอกใส่หามเสริมมันนี้ดอกทั้งไงกรรมกอเติร์กบางประคายหนึ่งดอกไหลบังไหลบรรทุกจูลบังลอยกาจมเปียทะเนกี้หนึ่งไหลโกนสัตสากรรมการณีมเนะเนศไรปันสวอนอยดังท้าการปิดปรักทั้งไงติดดอบใส่ห่ากรรมกอบานตูระซับเตอร์สูรอกดำนอสไรปีมันไตรกระทรวงการเงี้ยแต่ทลอบสัญญาธาดอสไรจูนกรรมกอนทั้งไงจันตีประมวยใส่ห่าก็ปนตายมกดอจงสัปดาห์วิญหายเนื้อมันตอนมีดำนอสไรสำหรับกรรมกอกรรมกอรูปนี้ดังท้าเนเปได้ตูระซับเตอร์สูรอกดำนอสไรกรรมกอบานประเมียนท่าหนึ่งนอมเคลียบเพลย์ประสันบานเนื้อมันมีดำนอสไรจำนายมันไตรกระทรวงการเงี้ยฉลายปราบวิญท่าสมัติกิจนั่งจับคลุนเนี่ยได้บิดเพลย์นักสไลปันสวอนบรรทออท่าเนื้อเมาประมาณมูเดซีลกรรมกอบานสระสูขเนียนอมขเนียบิดเพลย์หายประสันบานเมียนกาจับคลุนคือโซมาจับคลุนปุเกเตียงปีร้อยเจ็ดสับรำใบเนี่ยปลุกบานเนื้อใต้ประโมพดมมุกรงจะต่อตัดทิศก็มันเคยมีดำนอสไรไว้ได้มันยางเตียนมันจับบรรทุกช่วยนอวิ้งบานโรคเรื่องกรรมกอบรรดาบรรดาหอยเรื่องเหมือนตอนบานบองประทลายช่วยบรรทุกกรรมกอท่าเนื้อประหายมองใบเดซีลมันเตรียมกระทรวงการเงินบันโจมกสำหรับสำรูลออกรรมกอบักเพลวิ้งได้สัญญาถ่าหนังบักเปย์ดอกสายจูนในไงซอกสัปดาห์กลอยทำยังไงดอกตอนเป็นลอยสายเตี้ยเกน้ำมุ้ยโซนรีนทองบองสลาทองสายเตี้ยทองอะไรดังรอวิธีนาด้วยกำมือตัวอังเลยลอยประคายอะไรบูจังรอจะทัวกายนะโอเวียนจอดรอได้ปูโบประชาล้อมยืนเวียนดาวนอนลุยในสุตาโดยเยี่ยมดังทั้งซ้อกรรมกอบรรทออท่าประชนูคายกักกะดาได้รงจะจุลีนักจมเปียกรรมกอคือจันล็อปีปีร้อยห้าสิบดอลลาร์เติบใบร้อยดอลลาร์ขนมแหนมแหนนึ่งเหมือนตอนเม็ดบันเบลาระบบสันทศสังคมสำหรับกรรมกอในลาวตีกรรมกอรงจะนี้บันพตุกาตอว่ารอยเปย์ได้ดังท่าแต่กายจุนจิตกอเรคังทบงบันจงกอสำหรับครูในขนมเตียจูลจัดรงจะในกลุ่มลองไทยบอชนอตกาปิดจงคายกักกะดากันลองเตอร์นี่กาปิดไงที่ประมวยคายเสหะกรมกรรมกอบันนอมคณีตอว่าบัดเพลิงมดองรุ่ยหมอกหอยมูลเหตุในการบดเพลกาโนกรรมกออาอังท่าได้มันเคยมีสมาชิกเพียบเพียกีเปียปอนจออันตรากรมโรคดำนอสไรเอากรรมกอบรรทออปิบันบดเพลเป็นนูบันบันติกกรรมกออาอังท่ามันเตรกระทรวงการเงี้ยบันจอมกจูบกรรมกอหนึ่งสัญญาดอสไรจูนเปได้กรรมกอบักเพลวิ้งแต่มันบานสัญญากำหนดเปจะและนุตีบอกลักรอตบารงจะจูลีอัพเรลมาเนะชมุชมสุดเพียบเตระบันซาปอร์เมียนขนมสกดอสรองสมใดท่ากรอยแต่กายสลับเนี่ยกรุบกรองรงจะรถเจ้ารงจะกรมรถตบบาลบ้านสำราญประกอบการเงินแต่งหลายเอาเตอร์กระทรวงการเงินจีเนตดอสไรอาศิสไรมันไอสมการบ่มพลื้อปีเนตนอมเปียกกระทรวงการเงินเนื่องมันดอกมันได้วิชีชีวะโลกเฮงซัวบานเต้กาปิดไทยซอกติดดับใครเสียหาอักแกะเลขาธิการสมปองสหชีพกัมพูชี ACTU ลงไม้สุเพตราจุมรอยอ้อยมันเตรกระทรวงการเงินป
ពន្យារការដោះស្រាយជូនកម្មករហើយកុំសន្យាភូតកុហកកម្មករព្រោះការសន្យាចង់គេចវេះមិនព្រមដោះស្រាយនេះមិនមែនជាមធ្យោបាយល្អហើយកម្មកររងគ្រោះនឹងបន្តការតវ៉ាចំនួននឹងអូសបន្លាយសហជីពរូបនេះយល់ថាការសន្យាឲ្យកម្មករស្ងប់ចិត្តហើយមិនព្រមដោះស្រាយបញ្ហាគឺជាការអនុវត្តខុសពីអនុសាសន៍របស់មេដឹកនាំក្រុងភ្នំពេញលោកហ៊ុនសែនអ្វីនឹងរបស់នាយករដ្ឋមន្ត្រីគាត់មានប្រសាសន៍ថានឹងជំរុញឲ្យមន្ត្រីគ្រប់ឋានៈត្រឹមអនុវត្តដបដៃដបជើងដើម្បីប្រជាពលរដ្ឋដើម្បីកម្មករដើម្បីមន្ត្រីរាជការស្វិលកម្មករបានឲ្យដឹងបន្ថែមទៀតថាពួកគាត់កំពុងត្រៀមវិច្មុងភួយចានឆ្នាំងទៅដេកតវ៉ានៅមុខរោងចក្រនៅពេលដែលម្ចាស់ផ្ទះជួលបណ្ដឹងចេញព្រោះពួកគេមិនទាន់មានលុយបង់ថ្លៃបន្ទប់ជួលបន្តកម្មកររោងចក្រទទូចឲ្យលោកហ៊ុនសែនចេញអន្តរាគមន៍ព្រោះពួកគេតវ៉ាចិត្តកន្លះខែហើយនៅមិនទាន់ឃើញមានដំណោះស្រាយពីរដ្ឋមន្ត្រីក្រសួងកាងារខ្ញុំបាទជាជំនាញអាស៊ីសេរី Washington ចាតេតតនឹងកម្មកកម្មការនីនេះដែរកម្មកនៅរោងចក្រខេត្តស្វាយរៀងព្រមចូលធ្វើការវិញហើយកាលពីថ្ងៃទី10ខែសីហាបន្ទាប់ពីធ្វើការរោងចក្រព្រមផ្ដល់ប្រាក់ឈ្នួលនៅថ្ងៃឈប់សម្រាកទៅបោះឆ្នោតនិងផ្ដល់លក្ខខណ្ឌការងារមួយចំនួនទៀតតែលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះភាគីកម្មករនៅថ្កែរោងចក្រសេងយ៉ាវដែលស្ថិតនៅក្នុងឃុំកដៀងរីស្រុកស្វាយទៀបខេត្តស្វាយរៀងបានព្រមផ្សះផ្សាគ្នាហើយកាលពីថ្ងៃទី10ខែសីហាក្រោយពីកម្មករប្រមាណ 1,400 នាក់ផ្ទុះការតវ៉ាទាមទារលក្ខខណ្ឌការងារនិងទាមទារកម្ចីការប្រាក់ឈ្នួលក្នុងអំឡុងពេលពួកគេឈប់សម្រាកទៅបោះឆ្នោតប្រធានមន្ត្រីការងារខេត្តស្វាយរៀងលោកហាសប៊ុនធីឲ្យអាស៊ីសេរីដឹងថាតំណាងកម្មករនៅតំណាងក្រុមហ៊ុនបានជួបចរចាគ្នាត្រូវរឹតគ្នាទាំងស្រុងនៅវេលាម៉ោង10ព្រឹកកាលពីថ្ងៃទី10ខែសីហានោះហើយគណៈកម្មការក៏បានចូលព្រមចូលធ្វើការតាំងពីព្រឹកដែរលោកបញ្ជាក់ថាកិច្ចព្រមព្រៀងនោះមានចំនួន15ចំណុចរួមមានភាគីក្រុមហ៊ុនព្រមផ្ដល់ប្រាក់ឈ្នួលជូនគណៈកម្មការនយោបាយដែលទៅបោះឆ្នោតកាលពីថ្ងៃទី28ដល់ថ្ងៃទី30ខែកក្កដាស្របតាមការប្រកាសរបស់ក្រសួងការងារភាគីទាំងពីរព្រមព្រៀងគ្នាថាការធ្វើការបន្ថែមម៉ោងទៅឈរទៅលើគោលការណ៍ស្ម័គ្រចិត្តនិងគ្មានការបង្ខិតបង្ខំហើយគ្មានការគុំគួនគណៈកម្មការនិងមានការគៀបសង្កត់លើគណៈកម្មការណាម្នាក់នោះឡើយលើពីនេះភាគីទាំងពីរព្រមព្រៀងគ្នាថារក្សាចំនួនផលិតផលនៅដដែលហើយករណីគណៈកម្មការណាម្នាក់ធ្វើមិនដល់ចំនួនគោលដៅក្រុមហ៊ុនមិនត្រូវប្រមានឬបញ្ឈប់គណៈកម្មការនោះទេដែលក្រុមហ៊ុននឹងរកវិធីសាស្ត្រដើម្បីបង្រៀនគណៈកម្មការនយោបាយចិត្តនោះឲ្យព្យាយាមធ្វើឲ្យបានដល់គោលដៅក្នុងនោះក្រុមហ៊ុនក៏បានផ្ដល់ថវិកាផ្សេងៗដល់គណៈកម្មការផងដែរយើងនិយាយថាខែសំខាន់ខាងនេះចំណុចមួយទៀតដូចជាកម្មការនៃដែលគាត់មានផ្ទៃពោះអញ្ចឹងគាត់សុំថាក្នុងមួយខែសុំច្បាប់មួយថ្ងៃអញ្ចឹងដោយសារទៅពិនិត្យផ្ទៃពោះដោយរដ្ឋាភិបាលប្រាក់ឈ្នួលនិងអត្ថប្រយោជន៍ផ្សេងៗជូនគាត់អញ្ចឹងក្រុមហ៊ុនក៏ពិចារណាទៅក៏យល់ព្រមថាអ្នកដែលមានផ្ទៃពោះចាប់ពី3ខែឡើងទៅឲ្យទៅពិនិត្យផ្ទៃពោះមួយខែមួយថ្ងៃអញ្ចឹងទៅដោយរដ្ឋាភិបាលទុកប្រាក់ឈ្នួលប៉ុន្តែត្រឡប់មកវិញត្រូវបង្ហាញគាត់នៅអរិញលិខិតពិនិត្យសុខភាពឯកសារពីទី8មកបង្ហាញក្រុមហ៊ុនអាហ្នឹងក៏យុគយល់គ្នាអញ្ចឹងទន្ទឹមគ្នានេះលោកហាប៊ុនធីបញ្ជាក់ដែរថាក្រុមហ៊ុនរោងចក្រផ្សេងៗទៀតនៅក្នុងខេត្តស្វាយរៀងបានអនុវត្តតាមសេចក្តីប្រកាសរបស់ក្រសួងកាងារបានត្រឹមត្រូវដូច្នេះលោកសង្ឃឹមថានឹងមានគណៈកម្មការផ្ទុះការតវ៉ាទៀតនោះទេអាស៊ីសេរីមិនទាន់អាចសុំការបញ្ជាក់បន្ថែមពីតំណាងគណៈកម្មការនិងតំណាងរោងចក្របាននៅឡើយទេកាលពីថ្ងៃទី10ខែសីហាម្សិលមិញនេះមុនឈានដល់ដំណោះស្រាយនេះគណៈកម្មការប្រមាណ 1,400 នាក់បានតវ៉ានៅមុខរោងចក្រសេងយ៉ាវរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី7ខែសីហាមកបន្ទាប់ពីពួកគេបានដឹងថាការឈប់សម្រាករយៈពេល2ថ្ងៃទៅបោះឆ្នោតត្រូវបានរោងចក្រកាត់ប្រាក់ខែខ្ញុំសនចាររថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonចលនានាងជាទីមេត្រីស្ថាននេះតាមដានកម្ពស់ទឹកទន្លេនៅក្នុងខេត្តចំនួន3មានកម្ពស់ទឹកលើសពីការប្រកាសអាសន្នឬប្រុងប្រយ័ត្នក្នុងនោះមានស្ថានីយ៍ទន្លេមេគង្គក្នុងខេត្តស្ទឹងត្រែងទន្លេមេគង្គក្នុងខេត្តកំពង់ចាមនិងស្ថានីយ៍ទឹកទន្លេបាសាក់កោះខែលស្ថិតនៅក្នុងខេត្តកណ្ដាលប្រតិបត្តិព័ត៌មាននៃការព្យាករណ៍ពីកម្ពស់ទឹកចំនួនប្រចាំថ្ងៃទី10ខែសីហារបស់ក្រសួងធនធានទឹកនិងអូតូនិយមបញ្ជាក់ថាស្ថានីយ៍ទន្លេមេគង្គស្ទឹងត្រែងទឹកមានកម្ពស់ 10.73 ម៉ែត្រទន្លេមេគង្គកំពង់ចាមទឹកមានកម្ពស់ឡើងដល់ 15.27 ម៉ែត្រនិងទន្លេបាសាក់កោះខែលទឹកមានកម្ពស់ 7.65 ម៉ែត្ររីឯស្ថានីយ៍ទន្លេមេគង្គក្រចេះមានកម្ពស់ទឹក 21.93 ម៉ែត្រដែលជិតដល់កម្រិតប្រកាសឲ្យប្រុងប្រយ័ត្នក្នុងកម្ពស់ 22 ម៉ែត្រតាមការព្យាករណ៍កម្ពស់ទឹកទន្លេទាំងនេះនឹងបន្តហក់ឡើងនៅក្នុងរយៈពេល 2-3 ថ្ងៃទៀតអញ្ញាធិបតីនៅតែអំពាវនាវឲ្យប្រជាពលរដ្ឋដែលរងការប៉ះពាល់ពីទឹកចំនួននេះឲ្យបន្តប្រុងប្រយ័ត្នខ្ពស់ជាពិសេសយកចិត្តទុកដាក់មើលថែទាំកូនចៅតូចៗម
បង្ការគ្រោះថ្នាក់ផ្សេងផ្សេងដោយយថាហេតុចលនានាងជាទីមេត្រីលោកនាងទើបបានស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់អាស៊ីសេរីផ្សាយចេញពីរដ្ឋធានី Washington សហរដ្ឋអាមេរិកសូមលោកនាងរងចាំស្ដាប់សេចក្តីរាយការណ៍ផ្សេងផ្សេងទៀតនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានសេចក្តីរាយការណ៍ស្ដីអំពីអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបបារម្ភបាត់បង់ការងារដោយសារក្រសួងទេសចរប្រើបច្ចេកវិទ្យាជំនួសមនុស្សជនជាតិដើមភាគតិចនៅខេត្តភាគឦសានត្អូញត្អែរពីផលប៉ះពាល់នៃការអភិវឌ្ឍដែលធ្វើឲ្យរះទឹកភ្នែកអតីតយុទ្ធជនពិការមួយគ្រួសារនៅខេត្តកំពតកំពុងភៀសខ្លួនរឿងគេចោទថាខ្លួនបំផុសឲ្យពលរដ្ឋចាប់ដីហើយនៅចុងកម្មវិធីលោកណានៀងនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកណានៀងស្ដាប់ការផ្សាយរបស់យើងខ្ញុំដែលមានជាបន្តទៅទៀតដូចតទៅសេចក្តីរាយការណ៍ពិស្ដាបាទលោកអ្នកនាងជាទីមេត្រីអ្នកនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទអង្គរខេត្តសៀមរាបក្រុងនាំគ្នាតវ៉ាប្រឆាំងនឹងគម្រោងរបស់ក្រសួងទេសចរដែលក្រុងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែស្វ័យប្រវត្តិនៅតំបន់អង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់ដោយមិនចាំបាច់ជួលអ្នកបកប្រែដើរតាមអ្នកនាំភ្ញៀវអះអាងថានៅពេលដែលក្រុមហ៊ុននេះបើកដំណើរការនឹងធ្វើឲ្យប៉ះពាល់យ៉ាងខ្លាំងដល់ការរកចំណូលរបស់ពួកគាត់នៅតំបន់ប្រាសាទអង្គរបាទលោកទីនសាការីយ៉ារាយការណ៍អំពីព័ត៌មាននេះក្រុមអ្នកនាំភ្ញៀវទេសចរនៅខេត្តសៀមរាបសម្ដែងការព្រួយបារម្ភថាប្រសិនបើក្រសួងទេសចរអនុញ្ញាតឲ្យក្រុមហ៊ុនដំណើរការម៉ាស៊ីនបកប្រែស្វ័យប្រវត្តិនោះនឹងធ្វើឲ្យអ្នកប្រកបរបរនាំភ្ញៀវទេសចរនៅតំបន់ប្រាសាទបុរាណខ្មែរជាច្រើនអ្នកនឹងត្រូវបាត់បង់ការងាររបស់ខ្លួនជាមិនខានអ្នកនាំភ្ញៀវទេសចរតំបន់ប្រាសាទអង្គរវត្តខេត្តសៀមរាបលោកជាតិតង់ហាន់ឲ្យដឹងកាលពីថ្ងៃទី9សីហាថាមួយរយៈចុងក្រោយនេះពួកគាត់មិនសប្បាយចិត្តទេនៅពេលដឹងថាក្រសួងទេសចរនឹងអនុញ្ញាតឲ្យក្រុមហ៊ុនក្នុងស្រុកមួយដំឡើងឧបករណ៍បកប្រែស្វ័យប្រវត្តិដែលរៀបរាប់ពីជីវប្រវត្តិនៅប្រាសាទអង្គរដើម្បីឲ្យអ្នកទេសចរជួលស្ដាប់នោះមគ្គទេសចររូបនេះអះអាងទៀតថាក្រសួងនឹងមិនផ្ដល់ផលប្រយោជន៍ដល់ប្រជាពលរដ្ឋនៅតាមខេត្តសៀមរាបនោះទេនឹងធ្វើឲ្យប៉ះពាល់ដល់ការងាររបស់អ្នកប្រកបរបរបកប្រែជូនភ្ញៀវទេសចរជាមិនខានដោយសារភ្ញៀវទេសចរនឹងជប់ជួលពួកគាត់បកប្រែដូចមុនទៀតហើយបើក្រសួងដាក់អញ្ចឹងក្រសួងរើសកាយមិនធ្វើស្អីខ្ញុំហេតុអីមិនដាក់អូឌីយ៉ូគ្រប់ប្រសាទទាំងអស់បណ្ដោយទៅហើយបែរទៅជាឲ្យគ្នារៀនកាយហើយទៅជាមិនផ្ដល់ការងារឲ្យធ្វើមិនផ្ដល់ឱកាសឲ្យគ្នាអញ្ចឹងវាជារឿងអាម៉ាស់មួយបំផុតសម្រាប់ក្រសួងទេសចរយើងហាក់បីដូចជាដំណើរការនឹងឆ្ពោះទៅរកភាពធ្វើឲ្យប្រេះឆារវាងក្រុមហ៊ុនទេសចរហើយនឹងអ្នកខាងរុស្ស៊ីខាងទេសចរជាមួយនឹងក្រសួងទេសចរវាអត់ត្រឹមត្រូវទេវាសុទ្ធជារឿងមួយដែលខុសឆ្គងយ៉ាងធ្ងន់ធ្ងរបំផុតចំណែកមេគទេសចរនៅតំបន់ប្រាសាទអង្គរវត្តម្នាក់ទៀតថ្លែងថាពួកគាត់រស់នៅពឹងផ្អែកទាំងស្រុងទៅលើរបរនាំភ្ញៀវទេសចររកប្រាក់ដើម្បីដោះស្រាយជីវភាពគ្រួសារដូច្នេះពួកគាត់មិនគាំទ្រឲ្យក្រសួងបង្កើតក្រុមហ៊ុនដាក់ឧបករណ៍បកប្រែដោយស្វ័យប្រវត្តិជាដាច់ខាតគេសម្រាប់ចាក់ឲ្យភ្ញៀវគាត់មិនបាច់ចាំជួលកាយទេគាត់ទៅប្រើប្រាស់អានោះដោយផ្ទាល់ខ្លួនឯងគាត់នឹងទៅជួលពីរែងក្រុមហ៊ុនហ្នឹងទៅគាត់ដើរមើលដោយខ្លួនឯងដោយមិនបាច់ចាំត្រូវការមានរទេះបកប្រែហើយគាត់ទេហើយគាត់ជួលតែកង់ plan ឬក៏រមោឲ្យជាងទៅហើយគាត់អាចស្ដាប់បានដោយខ្លួនឯងគេបកប្រែតាមនឹងស្រេចសម្រាប់ខ្ញុំព្រួយបារម្ភខ្លាំងក៏ប៉ុន្តែខ្ញុំមិនដឹងថាតើធ្វើម៉េចដើម្បីឲ្យយើងអាចនិយាយលើទៅដល់ប្រសូងឬក៏អ្នកពាក់ព័ន្ធនឹងតើទៅនឹងបញ្ហានេះអគ្គនាយកដ្ឋានទេសចរនៃក្រសួងទេសចរលោកណែបសមុទ្រមានប្រសាសន៍យ៉ាងខ្លីថាខាងក្រសួងមិនបានដឹងពីការបង្កើតក្រុមហ៊ុនបកប្រែភាសាស្វ័យប្រវត្តិនេះទេមិនដឹងព័ត៌មាននឹងមកពីណាបាទបើថាក្រសួងធ្វើគឺក្រសួងចេញជាសេចក្តីជូនដំណឹងមានត្រាក្រសួងមានអីអានឹងចាំយកផ្លូវការបាទនេះគាត់ទៅលឺថាអត់ដឹងទេខ្ញុំអត់ដឹងដែរទោះបីជាយ៉ាងនេះក្តីខាងតំណាងមគ្គទេសទេសចរនៅខេត្តសៀមរាបសូមមិនបញ្ចេញឈ្មោះអះអាងថាក្រុមហ៊ុនក្នុងស្រុកមួយឈ្មោះអង្គរអូឌីយ៉ូបានសាកល្បងប្រើឧបករណ៍នេះរួចមកហើយម្យ៉ាងទៀតក្រុមហ៊ុននេះក៏ត្រៀមដាក់ដំណើរការជាផ្លូវការដើម្បីជួលឲ្យភ្ញៀវទេសចរនៅប្រាសាទអង្គរវត្តក្នុងពេលឆាប់ឆាប់ទៀតផងតំណាងសមាគមមគ្គទេសទេសចររូបនេះអះអាងថាការបង្កើតឧបករណ៍នេះពិតជាបានប៉ះពាល់ដល់អ្នកបោះប្រែនាំភ្ញៀវទេសចរនៅប្រាសាទបុរាណខ្មែរប្រកបមែនព្រោះឧបករណ៍ថ្មីនេះមានតម្លៃថោកជាងជួលមគ្គទេសចរព្រោះមានតម្លៃប្រមាណជា $3 ប៉ុណ្ណោះក្នុងមួយខែដំបូង
ដែលនិយាយទៅទីផ្សារនៅថ្ងៃហ្នឹងប្រទេសយើងឥឡូវរីកចម្រើនខាងបច្ចេកវិទ្យាអញ្ចឹងទេខ្ញុំបានសួរដែរថាបើសិនជាយើងអត់បង្កើតតើវាមានបញ្ហាអីក៏កុំឲ្យមានបង្កើតទៅប៉ុន្តែខាងមួយចំនួនគេថាបើសិនមិនបង្កើតក៏គេអាចបង្កើតតាមនៅក្នុងទូរស័ព្ទដែរព្រោះយើងហ្នឹងបច្ចេកវិទ្យាស្ងាយវាទំនើបណាអញ្ចឹងទេខ្ញុំយល់ថាវាមិនគួរឲ្យមានបង្កើតដោយចំហអញ្ចឹងទេបើកណ្ដាប្រកាសចំហអញ្ចឹងវាប៉ះពាល់ហើយតាមបុតិកដើម្បីណាខ្ញុំដឹងតគ្នាលោកបន្ថែមថាឧបករណ៍ថ្មីនេះអាចបោប្រែបាន14ភាសាដូចជាភាសាអង់គ្លេសបារាំងនិងភាសាចិនជាដើមហើយក្រុមហ៊ុនក៏គ្រោងនឹងបើកដំណើរការជាផ្លូវការនៅដើមឆ្នាំ2019ក្រុមអ្នកនាំភ្ញៀវទេសចរខេត្តសៀមរាបលើកឡើងថាក្រុមហ៊ុននេះអាចដំណើរការទៅបានដោយសារមានការអនុញ្ញាតពីក្រសួងទេសចរហើយពួកគាត់ក្រុមនឹងធ្វើបដកម្មប្រសិនបើក្រសួងនៅតែបន្តអនុញ្ញាតឲ្យក្រុមហ៊ុនដំឡើងឧបករណ៍បកប្រែបែបនេះនៅថ្ងៃខាងមុខរបាយការណ៍ក្រសួងទេសចរឲ្យដឹងថារយៈពេល4ខែដើមឆ្នាំ2018កម្ពុជាទទួលបានភ្ញៀវទេសចរអន្តរជាតិជាង2លាននាក់គឺកើនឡើងប្រមាណជា 13% បើធៀបនឹងរយៈពេលដូចគ្នាកាលពីឆ្នាំ2017ក្រសួងរំពឹងថាកម្ពុជានឹងទទួលបានភ្ញៀវទេសចរអន្តរជាតិប្រមាណជា6,240,000នៅក្នុងឆ្នាំ2018និងប្រមាណជា7,000,000នៅឆ្នាំ2020អ្នកនាំភ្ញៀវទេសចរដែលមានបទពិសោធន៍ប្រមាណជា20ឆ្នាំនៅតំបន់ប្រាសាទអង្គរវត្តអះអាងថាកំណើនទេសចរនេះភាគច្រើនជនជាតិចិនចំណែកអ្នកទេសចរអឺរ៉ុបជប៉ុននិងសហរដ្ឋអាមេរិកជាដើមបានថយចុះហើយកំណើននេះមានតែអ្នកមានលុយនិងមានអំណាចនិងក្រុមហ៊ុនទេសចរបរទេសទេដែលទទួលបានប្រាក់ចំណូលពីភ្ញៀវទេសចរប្រធានទេសចរចិនភាគច្រើនមានក្រុមហ៊ុននាំភ្ញៀវទស្សនានៅតំបន់ទេសចរនៃខេត្តសៀមរាបបាច់មុខចំណែកឯបរតក្រីក្រនិងអ្នកប្រកបរបរតូចតាចនៅតំបន់ប្រាសាទអង្គរវិញបានបោះបង់អាជីពរបស់ខ្លួនជាបណ្ដាបណ្ដាហើយដោយសារតែរកប្រាក់ចំណូលមិនបានដូចកាលពីមុនខ្ញុំទីនសាការីយ៉ាអាស៊ីសេរីប្រធានីវ៉ាស៊ីនតោនលោកនាងជាទីមេត្រីជនជាតិដើមភាគតិចជាង10អំបោនៅខេត្តចំនួន5រួមមានខេត្តមណ្ឌលគិរីព្រះវិហារស្ទឹងត្រែងត្រចេះនិងខេត្តរតនគិរីបាននាំគ្នាប្រារព្ធទិវាជនជាតិពិភពលោកលើកទី24ឆ្លុះបញ្ចាំងលើការបំលាស់ទីនិងចំណាក់ស្រុករបស់ជនជាតិដើមភាគតិចដែលកើតឡើងគួរឲ្យព្រួយបារម្ភពួកគេសង្កេតឃើញថារឹសគល់ដែលនាំឲ្យកើតមានករណីនេះដោយសារការអភិវឌ្ឍមិនបានគោរពច្បាប់នឹងមិនបានពិគ្រោះយោបល់ជាមួយសហគមន៍មូលដ្ឋានឲ្យគ្រប់ជ្រុងជ្រោយបាទលោកសនច័ន្ទរដ្ឋារាយការណ៍ព័ត៌មាននេះជនជាតិដើមភាគតិចរស់នៅខេត្តភាគឥសានបានថ្លែងពីបញ្ហាប្រឈមមួយចំនួននៅក្នុងទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិដែលប្រារព្ធឡើងនៅខេត្តមណ្ឌលគិរីដែលមានមនុស្សចូលរួមជាង600នាក់ពួកគេបានបង្ហាញពីការថយចុះនៃការប្រកាន់ខ្ជាប់នៅវប្បធម៌ប្រពៃណីដែលជាហេតុធ្វើឲ្យអ្នកភូមិបារម្ភខ្លាចបាត់បង់អត្តសញ្ញាណនាពេលអនាគតចាស់ទុំជនជាតិដើមភាគតិចភ្នងមួយចំនួនបានកត់សម្គាល់ថាសម័យប៉ុលពតបើទោះបីជាសិទ្ធិសេរីភាពត្រូវបានរែងខ្ទប់ក្តីតែទឹកដីព្រៃឈើឬធនធានធម្មជាតិគង់វង្សល្អងាយស្រួលប្រតិបត្តិប្រពៃណីវប្បធម៌ជនជាតិដើមភាគតិចផ្ទុយពីសម័យបច្ចុប្បន្នជនជាតិដើមភាគតិចភ្នងរស់នៅឃុំដាដាំស្រុកអូររាំងលោកតៃធីថ្លែងកាលពីថ្ងៃទី9ខែសីហាថាប្រៃសហគមន៍ដែលពួកគាត់ប្រើប្រាស់ជាសមរភាពកាន់តែរួមទុយទៅរួមទុយទៅពីមួយឆ្នាំទៅមួយឆ្នាំរៀដីលំនៅឋាននៅក្នុងភូមិកាន់តែចង្អៀតសំបីតដីសម្រាប់កប់សពនិងព្រៃអភិរក្សសម្រាប់ប្រពៃណីជនជាតិដើមភាគតិចក៏គ្មានសេសសល់សម្រាប់គម្រោងចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនោះដែរលោកបារម្ភថាទៅថ្ងៃអនាគតប្រសិនបើអ្នកភូមិមិនបានចុះបញ្ជីដីធ្លីជាកម្មសិទ្ធិសមរភាពនិងព្រៃសហគមន៍នោះទេដីភាគច្រើនរបស់អ្នកភូមិនឹងត្រូវបានបាត់បង់ដោយសារតែការលក់ដូររបស់ប្រជាពលរដ្ឋក្រីក្រនិងការរំលោភបំពានពីជនមានអំណាចព្រះរាជមានការបាត់បង់ហើយព្រៃខ្មោចក៏មានការបាត់បង់នៅលើភ្នំដកក្រមុំស្ថិតនៅក្នុងសង្កាត់សក្តិដុំក្រុងសែនមនោរម្យខេត្តមណ្ឌលគិរីអ្នកភូមិទទួលទានអាហារសាមគ្គីអ្នកខ្លះបង្កាត់ភ្លើងដាំបាយនិងសម្លាប់មាន់ជ្រូកកាប់ក្របីសែនប្រេងសម្រាប់បរិភោគរួមគ្នានៅក្នុងពិធីពេញមួយថ្ងៃនៃខួបលើកទី14សម្រាប់ជនជាតិដើមភាគតិចនៅកម្ពុជានិងជាខួបលើកទី24សម្រាប់ពិភពលោកជនជាតិដើមភាគតិចទាំងនោះតបតែងខ្លួនប្រាណបែបប្រពៃណីស្លៀកពឹងលេងខ្លួនលម្អដោយខ្សែកតាមប្រពៃណីរបស់ជនជាតិដើមភាគតិចជនជាតិដើមភាគតិចភ្នងរស់នៅក្នុងឃុំស្រែឈូកស្រុកកៅសីមាខេត្តមណ្ឌលគិរីលោកប្រក់ជីបលើកឡើងថាអាជីវកម្មរ៉ែមាសជាក្តីព្រួយបារម្ភខ្លាំងបំផុតសម្រាប់ជនជាតិដើមភាគតិចគ្រប់ទីកន្លែងព្រោះក្នុងចំណោមជនរងគ្រោះបាត់បង់ជីវិតជិត20នាក់កន្លងទៅនៅខេត្តក្រចេះ
គឺសុទ្ធសឹងតែជាជនជាតិដើមភាគតិចហើយមកទល់ពេលនេះគម្រោងអាជីវកម្មរ៉ែបានរីកដូចផ្សិតគ្រប់ទីកន្លែងលោកថាអាជីវកម្មរ៉ែមានទំនោរភាគច្រើននៅលើប្រភពទឹកអូធម្មជាតិនិងតំបន់ជំនឿរបស់ជនជាតិដើមភាគតិចបណ្ដាលឲ្យទឹកអូសំខាន់សំខាន់ដែលពួកគេប្រើប្រាស់មានសត្វធាតុពុលហើយសត្វពាហនៈនៅភូមិបានស្លាប់ជាច្រើនក្បាលហើយក៏មានជនជាតិដើមភាគតិចខ្លះប្រកាសស្លាប់ភ្លាមៗដោយមិនដឹងពីមូលហេតុតកាលណាដែលបាត់បង់វប្បធម៌ហ្នឹងហើយវាអស់ហើយបងមានអីទៀតអញ្ចឹងបានថាប្រឈមហ្នឹងប្រឈមវាច្រើនពេករៀបរាប់រហូតដល់ថាมันអស់ទៅហ្មងទោះជាបងប្អូនសហគមន៍ហ្នឹងគាត់តវ៉ាយ៉ាងណាខ្ញុំឲ្យជួយអន្តរាគមន៍អីថាអាជ្ញាធរមិនថាកន្លែងណាកន្លែងណាទេគឺអត់មានយកចិត្តទុកដាក់ជនជាតិដើមភាគតិចគួយរស់នៅក្នុងឃុំប្រមេស្រុកត្បៃមន្ជ័យខេត្តព្រះវិហារលោកស្រីទេពទឹមឲ្យដឹងថាជនជាតិដើមភាគតិចជាង200នាក់កាលពីថ្ងៃទី9ខែសីហាបាននាំគ្នាប្រពន្ធទិវាសិទ្ធិជនជាតិដើមភាគតិចនៅក្នុងឃុំប្រមេដើម្បីបង្ហាញពីទុកកង្វល់របស់ពួកគេដែលកំពុងរងការរំលោភបំពានដីធ្លីពីសំណាក់ក្រុមហ៊ុនស្គមអំពើចិនហេងហ្វូនិងការបាត់បង់ខឿនប្រាសាទបុរាណការរំទោចទំហំព្រៃឈើបាត់បង់កន្លែងខ្វៀលគោនិងហិនហោចដើមឈើផលិតជាទឹកលោកស្រីថាទីកន្លែងដែលពួកគេធ្លាប់ប្រមូលអនុផលព្រៃឈើនិងរកត្រីសាច់និងកន្លែងគោរពបូជាបច្ចុប្បន្នបានក្លាយជាចំការអំពើក្រុមហ៊ុនចិនមួយផ្នែកធំមិនតន់ដល់ស្រ័យរួយរាល់នៅឡើយព្រោះប៉ះពាល់មុខរបរឆ្លៃចំការប៉ះពាល់កន្លែងស្លាប់លោកផលិតព្រៃរកសត្វព្រៃការនេសាទព្រៃកន្លែងស្ការៈបូជាប៉ះពាល់ដល់មុខរបរឆ្លៃចំការទីប្រឹក្សាបណ្ដាញសហគមន៍ជួយយាមភេតិចនៅខេមរៈគរីលោកក្រាំងតឡាថាពួកគេប្រពន្ធទវាសិទ្ធិជនជាតិដើមភាគតិចនៅឆ្នាំនេះមានឧបសគ្គមួយចំនួនដោយសារតែអាជ្ញាធរមូលដ្ឋានហាមមិនឲ្យហែកក្បួនដែលអនុញ្ញាតឲ្យប្រពន្ធពិធីនៅនឹងកន្លែងលោកថាការប្រពន្ធពិធីនេះអាជ្ញាធរបានបញ្ជូនសមត្ថកិច្ចប្រដាប់ដាវុធចម្រុះជាង40នាក់និងកម្លាំងបជាការពារភូមិ5នាក់ដែលពង្រាយតាមខ្លុំមើលប្រកាសទីផងលោកបានថែមថាខ្លឹមសារសំខាន់ដែលជនជាតិដើមភាគតិចចង់អាជ្ញាធរដោះស្រាយគឺវិបត្តិដីធ្លីលើភ្នំដោះក្រមុំដែលជាមជ្ឈមណ្ឌលវប្បធម៌របស់ជនជាតិដើមភាគតិចរងការរំលោភបំពានជាបន្តបន្ទាប់និងស្នើអាជ្ញាធរជាតិកំណត់ថ្ងៃទី9ខែសីហាជាថ្ងៃទិវាសិទ្ធិជនជាតិដើមភាគតិចអន្តរជាតិបានបញ្ចូលក្នុងប្រតិទិនឈប់សម្រាកសូមគាត់ឲ្យដោះស្រាយជាបន្ទាន់សូមកុំឲ្យគាត់ទុកណាស្នំពោអ្វីដែលយើងបានដាក់16 7ចំណុចហ្នឹងសូមឲ្យគាត់ដោះស្រាយទោះយ៉ាងណាក៏បាន3ឬ2ចំណុចលោកក្រាំងតូឡាបន្ថែមថានេះជាពិធីសំខាន់ដើម្បីដាស់ស្មារតីអ្នកភូមិឲ្យចេះសាមគ្គីគ្នាតស៊ូមតិទាមទារសិទ្ធិសេរីភាពដែលរងការរំលោភបំពានព្រោះកន្លងទៅនេះវប្បធម៌ពីខាងក្រៅជាអតពលមិនល្អកាន់តែច្រើនទៅលើអត្តសញ្ញាណរបស់អ្នកភូមិជាពិសេសក្រុមយុវវ័យដែលជាហេតុធ្វើប្រពៃណីវប្បធម៌ស្រុតចោះជាបន្តបន្ទាប់ហើយអ្នកភូមិបានខ្លាចជាជនរងគ្រោះខ្វះដីធ្វើស្រែចម្ការគ្មានដីសម្រាប់កប់សពចំណែកព្រៃសម្រាប់គោរពបូជាក៏ត្រូវបានបាត់បង់ចៅសង្កាត់សុខដុមលោកពើសុផាតបដិសេធមិនផ្ដល់បទសម្ភាសដល់អាស៊ីសេរីជុំវិញការប្រពន្ធទវិនេះដោយសារតែសហគមន៍មិនបានអញ្ជើញលោកទៅចូលរួមអគ្គលេខាធិការសម្ព័ន្ធជនជាតិដើមភាគតិចកម្ពុជាលោកយុនឡូរ៉ង់ថ្លែងថាមានហេតុផលមួយចំនួនដែលនាំឲ្យជនជាតិដើមភាគតិចនាំគ្នាធ្វើចំណាក់ស្រុកអស់ច្រើនរួមមានការអភិវឌ្ឍទំនប់វារីអគ្គិសនីដែលត្រូវជំលះពួកគេពីភូមិកំណើតបាត់បង់ធនធានធម្មជាតិដែលធ្វើជនជាតិដើមភាគតិចមិនអាចដកហូតអនុផលព្រៃឈើមកទ្រទ្រង់សេដ្ឋកិច្ចបានលោកថាជនជាតិដើមភាគតិចព្យាយាមសម្របសម្រួលខ្លួនទៅនឹងបរិបទសង្គមដូចជាការធ្វើកសកម្មក៏ប៉ុន្តែនៅគ្រាដែលដីធ្លីរបស់ពួកគាត់ត្រូវបានបាត់បង់កសិផលគ្មានទីផ្សារគឺជាមូលហេតុដែលធ្វើពួកគេបង្ខំចិត្តចំណាក់ស្រុកអំពីនយោបាយប្រែប្រួលអញ្ចឹងសហគមន៍រងគ្រោះមួយចំនួនត្រូវបានលៀបពណ៌ទៅជាបដិវត្តពណ៌ទៅអីអញ្ចឹងទៅធ្វើឲ្យសិទ្ធិសេរីភាពនៅក្នុងការបញ្ចេញមតិសិទ្ធិសេរីភាពក្នុងការតស៊ូមតិឬមួយក៏លើកឡើងអំពីបញ្ហាដីធ្លីអីវាត្រូវបានគម្រាមកំហែងកន្លងទៅលោកហ៊ុនសែនធ្លាប់ថ្លែងគាំទ្រនឹងមហាញពីគោលនយោបាយលើកស្ទួយសិទ្ធិរស់នៅរបស់ជនជាតិដើមភាគតិចនឹងគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមជាកម្មសិទ្ធិសមរភាពរួមទាំងច្បាប់ជាតិនិងអន្តរជាតិដើម្បីលើកកម្ពស់ជីវភាពរស់នៅរបស់ជនជាតិដើមភាគតិចក៏ប៉ុន្តែមិនសូវមានប្រសិទ្ធភាពនោះទេលោកលូរ៉ង់បន្ថែមថាបើទោះបីជាប្រមុខដឹកនាំបង្កើតឲ្យមានគោលនយោបាយចុះបញ្ជីដីធ្លីជនជាតិដើមភាគតិចនឹងទទួលស្គាល់សេចក្តីប្រកាសជាសកលរបស់អង្គការសហប្រជាជាតិដែលមានក្រសួងទាំង16ជាសេនាធិការអនុវត្តវិស័យជនជាតិដើមភាគតិចក្តីក៏ប៉ុន្តែយន្តការជួយជនជាតិដើមភាគតិចនឹងដោះស្រាយបញ្ហាប្រឈមមួយចំនួននៅខ្សោយនៅឡើយហើយជនជាតិដើមភាគតិចនៅតែមិនទាន់ទទួលបានភាពកក់ក្តៅពេញលេញពីអាជ្ញាធររបបក្រុងភ្នំពេញសហគមន៍ជនជាតិដើមភាគតិចបន្ថែមថាការផ្ដោតដីសម្បត្តិសេដ្ឋកិច្ចរបស់របបក្រុងភ្នំពេញ
គឺជាដើមហេតុដែលនាំឲ្យប្រជាពលរដ្ឋបាត់បង់ដីធ្លីនិងស្រែចម្ការរីអាជ្ញាធរថ្នាក់មូលដ្ឋានថ្នាក់ខេត្តនិងថ្នាក់ជាតិមិនយកចិត្តទុកដាក់ដោះស្រាយបញ្ហានោះទេពួកគេសង្កេតឃើញថាវិបត្តិនយោបាយនៅចុងអាណត្តិទី5កន្លងទៅសហគមន៍ដែលឈឺឆ្អែឬបល់ល្មើសប្រឈើត្រូវបានអាជ្ញាធរមូលដ្ឋានគំរាមកំហែងនិងរឹតបន្តឹងមិនឲ្យមានការជួបប្រជុំស្វែងរកដំណោះស្រាយខ្ញុំសនចន្ទរថាអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washington បាទលោកអ្នកនាងជាទីមេត្រីសង្គមស៊ីវិលស្នើឲ្យមានការចាត់វិធានការការពារសុវត្ថិភាពអតីតយុទ្ធជនពិការម្នាក់ឈ្មោះហេងសឿនរស់នៅភូមិព្រៃពីឃុំព្រៃផ្ដៅស្រុកឈូកខេត្តកំពតក្រោយពីមានការចុះផ្សាយថាអតីតយុទ្ធជនពិការរូបនេះបានបំផុសបំផលឲ្យជនអនាធិបតេយ្យទៅកាប់ទន្ទ្រានដីខុសច្បាប់នៅទីតាំងភូមិព្រៃពីលោកហេងសឿនថាជនមានអំណាចរំលោភយកដីពីពលរដ្ឋនៅភូមិព្រៃពីបានខឹងសម្បារូបលោកនិងចង់គំរាមអ្នកភូមិដតីទៀតឲ្យបោះបង់ដីធ្លីដើម្បីទុកឲ្យក្រុមហ៊ុនអតីតយុទ្ធជនពិការឈ្មោះហេងសឿនដែលអះអាងថាធ្លាប់រងការវាយឲ្យសន្លប់ជាច្រើនដងពីកងកម្លាំងរបស់ឈ្មួញដីឲ្យអាស៊ីសេរីដឹងថាលោកមិនបានភ័យទេដោយសារលោកមិនបានធ្វើខុសច្បាប់លោកបន្តថាឈ្មួញរកស៊ីដីតែងតែប្រើអំពើហិង្សាលើពលរដ្ឋនៅភូមិព្រៃពីយនិងពលរដ្ឋដតីទៀតដែលតែងតែតវ៉ាទាមទារដីចំនួនមកវិញសារព័ត៌មាន Fresh News ដែលគាំទ្ររបបក្រុងភ្នំពេញកាលពីថ្ងៃទី6សីហាបានចុះផ្សាយបំភ្លឺការពិតថាលោកហេងសឿនត្រូវបានពលរដ្ឋនិងអាជ្ញាធរនៅឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតចាត់ទុកជាមេខ្លោងក្នុងការដឹកនាំក្រុមអាណាធិបតេយ្យមកពីស្រុកផ្សេងផ្សេងរួមមានស្រុកទឹកឈូស្រុកដងតុងឃុំវាលរែងនៃស្រុកព្រៃនប់ខេត្តព្រះសីហនុឲ្យទៅចាប់ដីនៅចំណុចភូមិព្រៃពីយដោយអះអាងថាជាដីសម្បទានសង្គមគិច្ចរបស់រដ្ឋដែលបង្កឲ្យមានចំនួនរវាងអ្នកមានដីកាន់កាប់នៅទីនោះនិងអ្នកមកចាប់ដីថ្មីប៉ះពាល់លើដីអ្នកមានម្ចាស់និងបំផុសឲ្យពលរដ្ឋដាក់ពាក្យបណ្ដឹងទៅរដ្ឋបាលសាលាខេត្តកំពតដើម្បីរាយការណ៍បំភ្លឺការពិតជូនលោកអភិបាលខេត្តកំពតលោកហេងសឿនហៅការចុះផ្សាយរបស់ Fresh News ថាជាការបំភ្លឺការពិតអញ្ចឹងពេលដែលខ្ញុំធ្វើទៅគឺថាខ្ញុំធ្វើទៅវារលូរបស់ប្រជាជនស្របតាមខ្ញុំហើយនៅក្នុងដឹកនាំទទួលនោះក៏គាត់ស្របតាមខ្ញុំអញ្ចឹងវាមិនធ្វើការទៅដើម្បីចាប់កំហុសខ្ញុំព្រោះថាព្រៃញូហ្នឹងស្អាយគឺថាវាទីលុយទីកាយគេអញ្ចឹងទៅវាបំភ្លឺការពិតដើម្បីបំផានភ្នែករាជរដ្ឋាភិបាលអញ្ចឹងករណីទំនាស់ដីធ្លីរវាងពលរដ្ឋភូមិព្រៃពីយជាប់ពាក់ព័ន្ធនឹងប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងគុនធីជាទំនាស់ដ៏រ៉ាំរ៉ៃដែលអស់បន្លាយពេលជាច្រើនឆ្នាំមកហើយទោះជាបដូរអភិបាលខេត្តកំពតជាច្រើនអ្នកក៏ទំនាស់មិនទាន់បានបញ្ចប់ទៀតពលរដ្ឋរស់នៅភូមិព្រៃពីយអះអាងថាជាញឹកញាប់ក្រុមលោកអាំផូលីនតែងតែប្រើអំពើហិង្សាដុតបំផ្លាញផ្ទះសម្បែងនិងកាប់បំផ្លាញផលដំណាំពលរដ្ឋដោយគ្មានញញើតដៃលោកហេងសឿនធ្លាប់អះអាងថាកាលពីប្រមាណឆ្នាំមុនក្រុមកងកម្លាំងរបស់អ្នកស្រីហៀងគុនធីបានចាប់ចងរូបលោកវាយឲ្យសន្លប់ជាច្រើនដងនៅក្នុងផ្ទះរបស់លោកក្នុងភូមិព្រៃពីយកាលនោះអ្នកភូមិឲ្យដឹងថាប្តីប្រពន្ធពីរនាក់នេះបានប្រើងារជាទីប្រឹក្សាប្រធានរដ្ឋសភាលោកហេងសំរិនដើម្បីសម្លុតវាយធ្វើបាបអ្នកភូមិបង្ខំឲ្យចាក់ចែងពីលំនៅឋានដើម្បីយកដីទៅជួលឲ្យក្រុមហ៊ុនជប៉ុនដាំដំណាំអាមេរិកកាលពីថ្ងៃទី26ខែមេសាឆ្នាំ2018ប្រជាពលរដ្ឋភូមិព្រៃពីយម្នាក់គឺលោកស្រីរីស្រីប្រាប់អាស៊ីសេរីទាំងសម្លេងខ្សឹបខ្សួលថាក្រុមបកពួករបស់លោកអាំផូលីននិងអ្នកស្រីហៀងគុនធីចំនួនជាង20នាក់បាននាំគ្នាទៅកាប់បំផ្លាញផលដំណាំរបស់គាត់ដែលរួមមានស្វាយខ្នុរនិងចេកអស់ជាច្រើនដើមព្រមទាំងវាយបំផ្លាញលោដុតធ្យូងដែលគាត់ប្រើសម្រាប់ប្រកបរបរចិញ្ចឹមជីវិតថែមទៀតផងពលរដ្ឋដដែលបន្តថាក្រុមជនបង្កក៏បានដុតបំផ្លាញផ្ទះស្បូវរបស់គាត់មួយខ្នងទៀតដែលធ្វើឲ្យគាត់ត្រូវបាត់បង់ទីលំនៅនិងកំពុងព្រួយបារម្ភពីការខ្វះខាតស្បៀងអាហារទៅថ្ងៃមុខអាយុធ24ខ្ញុំណាវាស្លៀនទៀនចង់បានទេហ្មងខ្ញុំពិបាកណាស់អស់ថ្ងៃនេះទេតនឿចេះដល់ចាស់ចូលតាមមុនចេះតាអីទៅរੂដឹកទៅតែលោកចេះបោះវាដឹកចូលទៅកាត់ដងចូលវាកាត់ស្វាយចូលមកចោលវៃរចូលខ្ញុំបានហូបជាជននោះនេះវេទនាណាស់ពូជួយចាក់ស្អាយហងក
កាលពីថ្ងៃទី27មេសាកន្លងទៅខុទ្ទកាល័យប្រធានរដ្ឋសភាកម្ពុជាលោកហេងសំរិនបានចេញសេចក្តីប្រកាសភ្លាមៗដោយបានបញ្ជាក់ថាខុទ្ទកាល័យសូមប្រកាសថ្កល់ទោសនិងបដិសេធចំពោះសកម្មភាពរបស់ឈ្មោះអាំផូលីននិងឈ្មោះហៀងកុនធីដែលបានយកឈ្មោះឋានៈដឹកនាំទៅប្រើប្រាស់ក្នុងក្របទង្វើទុច្ចរិតទាំងឡាយដែលនាំឲ្យប៉ះពាល់កិត្តិយសឋានៈដឹកនាំនិងសូមបំពាវនាវដល់អាជ្ញាធរមានសមត្ថកិច្ចមេត្តាចាត់វិធានការតាមផ្លូវច្បាប់ជាធរមានឲ្យបានតឹងរឹងបំផុតមួយថ្ងៃបន្ទាប់គឺថ្ងៃទី28មេសាប្តីប្រពន្ធឈ្មោះអាំផូលីននិងហៀងកុនធីបានតបលិខិតទៅខុទ្ទកាល័យលោកហេងចម្រិនវិញដោយបដិសេធថាมันបានយកងារជាទីប្រឹក្សាទៅគម្រាមកំហែងឬធ្វើអំពើទុច្ចរិតណាមួយទេអ្នកភូមិព្រៃពីយថាចាប់ពីពេលនោះមកអ្នកភូមិលែងសូវរងការគម្រាមកំហែងឬវាយធ្វើបាបហើយបាននាំគ្នាហ៊ានទៅរស់នៅលើដីក្នុងភូមិព្រៃពីយជាបណ្ដាវិញចំណែកយុទ្ធជនពីការជើងម្ខាងលោកហេងសឿនឲ្យអាស៊ីសេរីដឹងថាក្រោយពីអភិបាលខេត្តកំពតថ្មីលោកជាវតាយបានចូលកាន់តំណែងបន្តពីអភិបាលខេត្តកំពតចាស់លោកច័ន្ទចេស្ដាដែលកាន់តំណែងជាអភិបាលខេត្តមិនទាន់បានមួយឆ្នាំផងលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតចំនួនដីធ្លីនេះនិងបានស្ដីបន្ទោសឲ្យមន្ត្រីវាស់វែងដីធ្លីដែលវាស់ដីឲ្យពលរដ្ឋរួចហើយនៅមិនព្រមចេញប្លង់កម្មសិទ្ធិឲ្យលោកហេងសឿនឲ្យដឹងថាអភិបាលខេត្តកំពតលោកជាវតាយបានបញ្ជាឲ្យមានការស៊ើបអង្កេតជាសម្ងាត់ឡើងវិញហើយបានប្រកាសធានាប្រាប់ពលរដ្ឋសូមកុំឲ្យមានការភ័យខ្លាចព្រួយបារម្ភនិងលើកទឹកចិត្តឲ្យពលរដ្ឋចូលទៅរស់នៅលើដីកម្មសិទ្ធិវិញមន្ត្រីកម្មវិធីពង្រឹងសិទ្ធិអំណាចសហគមន៍មូលដ្ឋាននៃសមាគមអាត់ហុកលោកប៉ែនប៊ុនណាកាលពីថ្ងៃទី6សីហាបានចេញសេចក្តីប្រកាសជាសាធារណៈភ្លាមៗមានចំណងជើងថាទារុណកម្មឃោឃៅលើយុទ្ធជនពីការជើងហេងសឿននៅក្នុងដីសម្បត្តិសង្គមគិច្ចភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតសេចក្តីប្រកាសជាសាធារណៈនេះធ្វើឡើងក្រោយពីប្រព័ន្ធឃោសនា Fresh News ចុះផ្សាយថាលោកហេងសឿនជាមេដឹកនាំញុះញង់ជនអនាធិបតេយ្យឲ្យចាប់ដីផ្ដេសផ្ដាសនៅភូមិព្រៃពីយក្នុងសេចក្តីប្រកាសនោះលោកប៉ែនប៊ុនណាសរសេរថាយុទ្ធជនហេងសឿនបានធ្វើពលកម្មដើម្បីការពារប្រទេសជាតិបណ្ដាលឲ្យពីការជើងស្ដាំក្រោមជង្គង់ដោយសារជន់មីននៅសមរភូមិប៉ៃលិនកាលពីថ្ងៃទី15ខែកញ្ញាឆ្នាំ1989បើទោះបីជាធ្លាក់ខ្លួនពីការជើងមួយចំហៀងក៏ដោយយុទ្ធជនហេងសឿនកំពុងបម្រើការងារនៅអង្គភាពយុទ្ធជនពីការខេត្តកំពតយុទ្ធជនពីការជើងលោកហេងសឿនមានអាយុ49ឆ្នាំមានភរិយាកូន3នាក់និងចៅប្រុសម្នាក់កំពុងភៀសខ្លួនដោយសារទំនាស់ដីសម្បត្តិសង្គមគិច្ចរវាងពលរដ្ឋក្រីក្រ101គ្រួសារជាមួយលោកអាំផូលីននិងអ្នកស្រីហៀងកុនធីនៅក្នុងភូមិព្រៃពីយឃុំត្រពាំងភ្លៀងស្រុកឈូកខេត្តកំពតយុទ្ធជនពីការលោកហេងសឿនរួមជាមួយពលរដ្ឋក្រីក្រ100គ្រួសារដែលអាជ្ញាធរមូលដ្ឋានចាត់ថ្នាក់ជាគ្រួសារគ្មានដីបានខិតខំស្នើសុំដីសម្បត្តិសង្គមគិច្ចតាំងពីឆ្នាំ2009ហើយនៅឆ្នាំ2011គម្រោងសុំដីសម្បត្តិសង្គមគិច្ចក៏ទទួលបានការយល់ព្រមពីរាជរដ្ឋាភិបាលហើយក៏មានការបែងចែកជាផ្លូវការនៅថ្ងៃទី24ខែតុលាឆ្នាំ2011ដែលមានវត្តមានអភិបាលខេត្តរងលោកចឹងផល្លាអភិបាលស្រុកឈូកលោកខឹមហោមប្រធានមន្ទីររៀបចំដែនដីនគររូបនីយកម្មសំណង់និងសូរិយោដីខេត្តកំពតវិស្វករប៉ាងពុនរតពេលនោះព្រមគ្នាបញ្ជាក់ថាដីដែលបែងចែកសម្បត្តិសង្គមគិច្ចมันអាចលក់ទិញបានទេក្នុងរយៈពេល5ឆ្នាំធ្វើឲ្យពលរដ្ឋយល់ដឹងច្បាស់ណាស់ចំពោះលក្ខខណ្ឌសម្បត្តិសង្គមគិច្ចការទទួលដីសម្បត្តិសង្គមគិច្ចដែលក្នុងមួយគ្រួសារទទួលបានដីលំនៅឋានទំហំ50ម៉ែត្រគុណនឹង30ម៉ែត្រដីកសិកម្មទំហំ62ម៉ែត្រគុណនឹង260ម៉ែត្ររួមទាំងដីបំរុងទុកជាង100ហិកតាដីវត្ត7ហិកតាសាលារៀន9ហិកតារដ្ឋបាលពេទ្យ3ហិកតាផ្សារ3ហិកតានិងតំបន់ទឹកស្អាត5ហិកតាអាស៊ីសេរីមិនអាចរកប្រភពសំការឆ្លើយតបពីប្តីប្រពន្ធឈ្មោះដីលោកអាំផូលីននិងអ្នកស្រីហៀងកុនធីបានទេនៅថ្ងៃទី9សីហាប៉ុន្តែលោកអាំផូលីនធ្លាប់ប្រាប់អាស៊ីសេរីកាលពីថ្ងៃទី16ឧសភាឆ្នាំ2017ថាលោកមិនដែលបានគម្រាមកំហែងឬធ្វើបាបពលរដ្ឋទេគឺមេខ្លោងនៃក្រមជនអនាធិបតេយ្យបានមូលបង្កាច់កិត្តិយសលោក
รื่องนี้คือจะเรื่องเลียบปอตามใบมวยบังแก๊กเธอไอ้คนจะจะอยู่บักย่อมนี่ยังต้องเรื่องจังไอ้เรื่องนี้แม้นเจ้าการแล้วไอ้การอยู่ไว้ที่ตัวเมย์คลาวเกย์กันเอาแต่ชัวติงมาเต่าละหดยังจอมเฮียนี่ทักกรมนี่คือกรมอาณาสัมปัยมนตรีกรรมวิธีปงเริงสัตว์อำนาจหากรมมูลฐานในสมาคมอาทกลูกแปนบนน้าปราบอาซีสไรในไทยตีประบวนใส่หาทาสมาคมสัตว์มนุษย์อาทกปัจจุบันเราเคยทาเมียนการในชมวยได้รำลบบำเพียนได้สามเตียนสังคมมกเกจได้รถทาพิบาลใจจูนจนปีกาหนังปูรถไกลกรอหนังขนมพวงเปรย์เปียปัดแมนลูกแปนบนน้าทาขนมจับสไดปีกาพอได้สังคมมกเกจมาจะได้เมียนสัตว์ลุได้ขนมระยะเปลี่ยนการกับบานปรามฉน้ำปนตายอาทกเราเคยทาได้สามเตียนสังคมมกเกจในพวงเปรย์เปียเมียนการคบขัดขีดลุตั้งปีปูรถเติบการกับบานหมดฉน้ำลูกแปนบนน้าซาโตจมพัวอาภิบาขาดกำปอดลูกจิ๋วตายได้เติบการดำไนกำปงรกดำนาสายจูนปวดอาไว้ในเกียร์การสำรัญว่าอายามำอาปิบาไฮต์กระปอนนั่นคือเรื่องตรำตรึมาปีกูกรองครูอยู่ไฮมาในคลาสยังจะตามเคยยังก่อนในเด็กยังตามระบองแต่เคได้กล่าวปฏิบัติบองในสามประเทศนั้นจังบีอาจุดทอสำหรับก่อนนะไฮเขียงปะไคร่นองก้นดอลอายามำบาไข่กระปอนได้ส่งมาโลเพื่อเรื่องในบ้านสำรัญจูนปะเกียบรอยังในกระกอตัวบ้านสามประเทศตัวกัญชามาไฮนับไปไอ้กวาดทั้งเมียนไต้สำหรับกอมาการพอตำมุกเทศให้เมียนสลาเรียนเมียนในวอดเมียนในตะครองตะน้องได้รอดบังเช่นเกี่ยวกับโรคตัวอย่างนายุติจนปีกาเฮงเซือนบัญเจธาหมกดอลเป็นนี้รูปลูกนังเนภูมิมันคลายกาปดังปดอลคเนเตอร์ตลากาตีได้สารลูกมันบานเถื่อข้อฉบับลูกปัญญาธานังบรรทอสกรรมเพียบเตรียมเตียได้สัมปทานสังคมไก่นุ่มหมกเวงประตูจิตเตอร์ต่อสู้อยู่ฉน้ำหรือเตอร์ยกจีวัตรจิตดามต้นก็ได้លោកនៅនាងជាទីមេត្រីវត្ថុអសីសរីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី13740 kHz ស្មើនឹងកម្ពស់ 22m និង15275 kHz ស្មើនឹងកម្ពស់ 20m ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9700 kHzស្មើនឹងកម្ពស់31ម៉ែត្រនិង12140គីឡូហឺតស្មើនឹងកម្ពស់25ម៉ែត្របាទសូមអរគុណតែជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានបញ្ចប់ជំនាញខាងវិទ្យាសាស្ត្រនយោបាយនិងអ្នកគ្រប់មើលការបោះឆ្នោតព្រួយបារម្ភពីការដាក់ទណ្ឌកម្មសេដ្ឋកិច្ចពីប្រទេសលោកសេរីកាន់តែធ្ងន់ធ្ងរថែមទៀតទៅលើរបបថ្មីដែលនឹងបង្កើតឡើងនៅខែក្រោយពីព្រោះថាសហគមន៍អន្តរជាតិកំពុងថ្កោលទោសការបោះឆ្នោតដែលគេចាត់ទុកថាជាការបោះឆ្នោតคล้ายៗនោះក្រុមអ្នកវិភាគអំពាវនាវឲ្យរបបក្រុងភ្នំពេញងាកមកអនុវត្តគោលការណ៍ប្រជាធិបតេយ្យឡើងវិញជាបន្ទាន់ដើម្បីជៀសផុតពីទណ្ឌកម្មទាំងនេះចាសសហគមន៍ខ្មែរនៅសហរដ្ឋអាមេរិកក្រុងធ្វើបាតុកម្មប្រឆាំងវត្តមានរបស់លោកហ៊ុនសែនតាមអាងថានឹងទៅចូលរួមកិច្ចប្រជុំនៅអង្គការសហប្រជាជាតិលើទឹកដីនៃសហរដ្ឋអាមេរិកនៅពេលខាងមុខនេះអ្នកវិភាគយល់ថាបាតុកម្មនេះនឹងធ្វើឲ្យអន្តរជាតិកាន់តែខ្វល់ខ្វាយពីបញ្ហារបស់កម្ពុជាចាក់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកោជបបានសម្រេចលើកលែងការផាកពិន័យពលរដ្ឋ5នាក់នៅខេត្តកំពតទាក់ទងទៅនឹងការធ្វើយុទ្ធនាការរៀបដៃស្អាតតាមបណ្ដាញសង្គម Facebook ពលរដ្ឋទាំង5នាក់នោះមានឈ្មោះសូសេងឈ្មោះប៉ែនឈឹមកៅយិតឡាយសួងសារ៉ាន់និងម៉មសុធីសេចក្តីប្រកាសព័ត៌មានរបស់គរជបកាលពីថ្ងៃទី10ខែសីហាបង្ហាញថាការសម្រេចការលើកលែងផាកពិន័យនេះគឺក្រោយពេលដែលក្រុមប្រឹក្សាជំនុំជម្រះគរជបរកមិនឃើញថាអ្នកទាំង5ពិតជាបានបង្ហោះផ្សព្វផ្សាយពីយុទ្ធនាការរៀមដៃស្អាតតាមបណ្ដាញសង្គម Facebook នោះទេគណៈបកផ្នែកជប់ក្រប្រកាសមិនទទួលយកលទ្ធផលការបោះឆ្នោតថ្ងៃទី29ខែកក្កដានិងប្រកាសធ្វើរបាយការណ៍ដាក់ទៅសហភាពអឺរ៉ុបនិងប្រទេសប្រជាធិបតេយ្យលើពិភពលោកដើម្បីប្រាប់អំពីព្រឹត្តិការណ៍បោះឆ្នោតខ្លាំងៗនៅកម្ពុជាអ្នកនាំពាក្យគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតថានេះជាការលួងលោមអ្នកគាំទ្របកកុំឲ្យខឹងសម្បាប៉ុណ្ណោះឯសង្គមស៊ីវិលថាគណៈបកទាំងអស់មានសិទ្ធិសំដីមតិកម្មករកម្មការិនីជាង200នាក់នៅរោងចក្រ Julie Apparel ក្នុងខណ្ឌពោធិ៍សែនជ័យនាំគ្នាបិទផ្លូវជាថ្មីដើម្បីទាមទាររកដំណោះស្រាយបន្ទាប់ពីពួកគាត់
បាននាំគ្នាឈរនឹងដេកយាមនៅខាងមុខរោងចក្ររងចាំដំណោះស្រាយចិត្តកន្លះខែហើយដោយសារតែកែរោងចក្រចងកសម្រាប់ខ្លួននិងអ្នកគ្រប់គ្រងរោងចក្របាននាំគ្នារត់ចោលរោងចក្រមន្ត្រីក្រសួងការងារសន្យានឹងរកដំណោះស្រាយឲ្យនៅថ្ងៃសុក្រសប្តាហ៍ក្រោយចំណែកសហជីពជំរុញឲ្យមន្ត្រីក្រសួងការងារកុំភូតកុហកកម្មករតទៅទៀតលោកនាងកញ្ញាអ្នកស្ដាប់ជាទីមេត្រីការផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអស៊ីសេរីជាភាសាខ្មែរនៅពេលនេះចប់តែ